nhà tiệm xe cồm. ยุวันเอาสุขังเปลี่ยนสมประเกณฑ์โตนังสมราในปุถุโตทั้งหลาย 4 ประการคือยุวันสุขะสละปฏิเพียนเนี่ยรวมจิต 5 การการจำรานครบเป็นปิวีรียไตรดอลประกาศนาประกุณเจ้าองค์มัจจ ដែលមានព្រះវត្តមានមកនៅក្នុងវត្តសិហរតនារាមរួមជាមួយព្រះសង្ឃព្រះមន្ត្រីសង្ឃព្រះចៅអធិការព្រះអនុគុណព្រះមេគុណខេត្តតកែវរួមនឹងពុទ្ធបរិស័ទជាចារគណៈកម្មការញ្ញាធិការដែនដីមន្ត្រីរាជការពុទ្ធបរិស័ទគ្រប់ទិសទី បានប្ររពកម្មវិធីបន់កសាងប្រពុតរូបអំពីស្ពាន់អង្គធំ3ព្រះអង្គនិងដង្ហែទៅតម្កល់ក្នុងព្រះវិហារវត្តត្រៃលក្ខណញ្ញាអាស្រមត្រៃលក្ខព្រមទាំងពិធីបន់ផ្ការប្រាក់រស្មីសាមគ្គីកសាងសេនាសនៈប្រគិនព្រះសង្ឃគង់នៅវត្តសិហរតនារាម កម្មវិធីបន់នេះមានបើតាមស្ដាប់ដំណឹងលឺមកយូរថ្ងៃហើយដែរ 5 យប់ 5 ថ្ងៃដូច្នេះនៅក្នុងពេលនេះ
មានកម្មវិធីសំដែងព្រះធម៌ទេសនាក្រែ3ហើយពីថ្ងៃមិញទេសនានោះជាង10ក្រែហើយបើដូច្នេះសបោធម៌ស្ដាប់ណាស់អាត្មាភាពទាំង3អង្គដែលបានមកចូលរួមក្នុងកម្មវិធីសត្វព្រះនេះក៏មានបិតិប្រមោទរំភើបរីករាយដោយឃើញកម្មវិធីនេះរៀបចំឡើងដោយឱឡារិកក្រឹកក្រែងដោយការឈ្លាសវៃប៉ិនប្រសប់របស់ព្រះសង្ឃប្របីដាសង្ឃប្រជាអធិការវត្តសីហៈរតនារាមព្រមទាំងព្រះមន្ត្រីសង្ឃសហការីរួមនឹងអាចារ្យគណៈកម្មការញាធរដែនដីពុទ្ធបរិស័ទទាំងអស់ដឹកនាំកម្មវិធីនេះឱឡារិកក្រឹកក្រែងប្របីថ្លៃថ្លាណាស់បណ្ណសម្ភ័យទោសទូលព្រះបង្គំខ្ញុំប្រកាសករណីអាត្មាភាពមកសំដែងធម៌នេះធម្មកថាសំដែងទីកន្លងមកនោះច្រើនហើយមិនដឹងថាមកសំដែងនឹងជាន់គ្នាទៀតអីអស់ទេវវនិយាយតាថាលោកទេប្រមាណថ្ងៃអត់ដែលដែរបើដូច្នេះហើយអាត្មាក៏មិនបានដឹងដែរសម្ភ័យទោសបលឹះបលឹះបលឹះតោះខុសឆ្គងឆ្គងរំលងមិនទំនងឬក៏មានការខុសឆ្គងដោយអចេតនាត្រង់បត់ណាសូមព្រគុណជាអង្គម្ចាស់សូមញោមញាតពុទ្ធបរិស័ទសន្តោសប្រោះតន័យខន្តីអភ័យទោសដល់ទូលព្រះបង្គំខ្ញុំប្រកាសករណីទូលព្រះបង្គំខ្ញុំប្រកាសករណីធម្មភាពនិងសំដែងទៅតាមកាលវេលាគ្រានេះឯងសូមប្រគេនពរនិងសូមចម្រើនពរនមោតស្សៈភិក្ខវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហៈតោសម្មាសម្ពុទ្ធស្សៈមិននឹងសំដែងព្រះធម៌ទេសនាក៏សូមលើកហាត់ថាប្រណមបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យអរហន្តសម្មាសម្ពុទ្ធជាបរមគ្រូព្រមទាំងគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីប៉ុណ្ណោះសូមឲ្យកើតកានចម្រើនពរជ័យសិរីមង្គលដល់ប្រគុណជាអង្គម្ចាស់ញោមញាតិពុទ្ធបរិស័ទទាំងអស់កុំឲ្យមានឧបសគ្គគ្រោះថ្នាក់មោះមីភ័យអាសន្នអន្តរឲ្យសោះអ្នកណាមានជំងឺឈឺអាពាធក៏សូមឲ្យជាសះស្បើយលហែលហើយឈប់លហិតលហៃពីថ្ងៃនេះទៅជំងឺណាបំរុងនឹងកើតសូមកុំកើតអីសូមញោមញាតិទាំងអស់មានប្រជញ្ញមេទីឃាយុឲ្យវែងវែងឲ្យកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នាកុំឲ្យភ្លេចវល់វល់ភ្លេចអាត្មាមកនេះនាំបានប្រសង់មកចូលរួមជាង10អង្គដែរហើយប្រសក់ពុទ្ធបរិស័ទនឹងបានជាង10នាក់ដែរហើយការលើកមុនអាត្មាខ្លួនឯងបានចូលរួមបន់នឹងម្សាហើយដែរតែនៅថ្ងៃនេះឃើញជ្រះថ្លាក៏ចូលរួមថែមទៀតហើយមានញោមញាតិមកជាមួយនឹងគាត់ក៏នាំគ្នាចូលឯកជនរៀងរៀងខ្លួនអស់រហើយតែនៅមានទទួលអ្នកដែលចូលជាមួយអាត្មាបានឈ្មោះបន្តិចបច្ចុះកុំឲ្យភ្លេចពិខុសានភិរេតអាត្មានឹងឯងចូលថែមចំនួន100,000រៀលព្រះភិក្ខុម៉ែនសរួនចំនួន100,000រៀលព្រះភិក្ខុអឹមសំអាតចំនួន100,000រៀលនេះអឹមសំអាតព្រះភិក្ខុខាត់សុគឿនចំនួន100,000រៀលព្រះភិក្ខុអំតង្អានចំនួន20,000រៀលព្រះភិក្ខុគ្រីសខាចំនួន $5ព្រះភិក្ខុបញ្ឆោចំនួន $5អ្នកអានត្រៃសាមណេរបាសរានចំនួន20,000រៀលសាមណេរបាងវេសនាចំនួន20,000រៀលសាមណេរចេងចាន់រតចំនួន100,000រៀលសាមណេរខនសារៈចំនួន100,000រៀលសាមណេរស្រុនប៊ុនធឿនចំនួន20,000រៀលសាមណេរគង់ចំនួន20,000រៀលញោមនំផំព្រមទាំងកូនចៅនៅទួលសង្កែទីក្រុងភ្នំពេញចំនួន400,000រៀលញោមវ៉ែនពេញនិងគង់ថោងសេងនៅសហរដ្ឋអាមេរិកចូលតកសាងព្រះចំនួន$100ក៏ហើយដូចជាប្រធានទេសនាខ្ញុំគណៈអាត្មាទាំងអស់គ្នានឹងចំនួន$100ហើយគាត់បានលើកមុនក៏គាត់បានចូលនៅភ្នំ
อัตรพญาตามัทมาก่อนจังได้โจลบนมร้อยโจลเตสนามร้อยให้กระไดจิตกุลเอ็มซ้อมดำเนินประกำนัดเมื่อบังกระเพรมยังไม่ลงตะในอเมริกเนาะก็บานโจลจำนวน50ดอลลาร์ขนมบนนี้ไอ้ทนายมนต์พญาไปพนมัตระ50ดอลลาร์ได้อุบาสิกาแกะซ่องในปอยในบวชจำนวน20ดอลลาร์พองได้นี่บานนวลปัจจัยโยมเย็ดสับประรมาโจรวมบานกันนังเพียดได้ก็สมอนุโมทนาไอ้เลยบรรทบอันตีนิตุนังเตรเลิกยกในประทอมนกสมดายดาวซาทอมมากระทักเมียนดาวตะใบอังเย็นตัวปิธีประรุษตามแบบสังเกียเนียโบราณถ้ากมเอายกอันจะใช้ติดขนองไกรเมียนเมียตรากมอ้างไอ้ปราญญาเจ้าฉบับขบวนโลกเปลี่ยนเลยที่กำหนดชี้ฉบับชี้สราจรในนอมรวยหายระเบียบระบบเป็นแกรปีแกรใบแกรพรำหนึ่งทอมมาซากระชาอะไรแกรใบตามแบบสังเกตยันเนี่ยนั่นก็ย้อนลมน้อมปะทอมมาสังเกตยันเนี่ยคือกาโกกาล้านในประไตรใบดอกกาลปองสมดายทอติสนาอัพเมียนนาจาจองครองสเสชียสอตกซอมละหายตีประองมาตีนบัตเตอร์อัพเมียนสอทอไอมาตัวซอที่โคซองตะปงตะสาวสดายเปรียที่โคอองคลาอัพเมียนสาวสดายซอโดยที่สปอตตะพี่โคลงในเยธาอาวุสาวจังไรสุภัยเธอไอกาลปองกงนึ่งนาทูนิคอเพื่อนเจคอเพื่อนจอคอตอนละนานาแอบแอบออบออบแลบแลบลอบลอบบานเป็นเจ็ดไอ้บนโลกนับเปลี่ยนบัดไอ้สรุนเลยเป็นไงเนี่ยกันเลยเมียนตินาคิธาเอาเยื่อยิงเธอไอ้ก็บานกรอนตะเปียกปันเนี่ยพระอรหันต์จังหลายโลกในมันสงิมตีโลกรำปังถาพระองค์ตะเรนับเปลี่ยนตื้อหนึ่งบานประมาณทั้งไงซ้อมเมียนเปียในหลังไอ้จำนองรอบรอยรอบปอนฉน้ำตะมกเปียเตยศาสนาพระองค์หนึ่งไปกี่อย่างนะบดอชเนหาวยืนไตรแต่กึกเนียสังเกียเนียประมูลเนียมาสูดลางวิ่งกาลปีปองกุ้งเนื้อปองสมดายทอทอระบบปองนั้นเมียนไอคลาตมใบเมินบุญปอนปทอมมาคันนั้นเมียนไอคลาสูดลางวิ่งอยู่ครุบกับเอาบ้านบ้านประรบเถื่อกลายปองเตรนเปลี่ยนเตยใบคายจากดามเถื่อนเลยพนมเวเพระบอระปอดตรังสัตตปันนักูเฮียโนเมียนสบายใจเชียร์ตะสตรีนั้นกินเนื้ออบปทอมเถื่อตมเปลคายตุจอบจมนมปีเขาสองปรามรอยอ่องประมหากาสปะจิตเทียนเลือกสนัวสัวเตยประวินัยอบปลายอบปลายฉลายอบปนฉลายประวินัยนั้นครุบตังอ้อเรียงตามสิกขาบอบจอบพระภิกขุสงได้กุ้งตั้งปรามรอยองสูดเอาสรอกคณีลางวิ่งไอ้ไอ้กระเพียบคณีสันนมัตถายืนยอนจังสูดจังไอ้กบานสูดเตยประสูดเตยประหันันสูดจอบหายสูดไอ้กระเพียบคณีเตียงตัวทายอนจังไอ้สูดอาปิพิธอมตั้งอ้อเตยประหันันติดประหันันฉลายรู้เตยพระภิกขุได้กุ้งจุ่มนุ่มสงตั้งปรามรอยองสูดลางวิ่งไอ้สรอกคณีสันนมัตยอจิกาบ้านนอนคือโซตอตอมาอันจังชอบตังที่เป็นนงเมาเนี่ยมสังเกตยันเนตีมวยตีปีตีใบตีบุญมาเนื้อตะเทือโซตามแบบนั้นดารมาสังเกตยันเนตีพรำเนื้อตะเตสไรลังกาบ้านไปจองกรองเตี่ยโซนั้นเอาเจงไปเชียซอสเซเชียซอโอ้ยสเซให้นอนเจงนอนโจรหดกัมพูชียืนตะตัวบ้านอซอนั่งเกดได้สอบไงยืนบอกปลายบอกปุ่มรวยสักบ้านจีตะไตรใบดอกเตียงมรอยดอกเพียหนึ่งไอ้คือเตี้ยแต่สังเกตยันเนี่ยเลือกตีมวยน้องอ่ะตีเกรมวยน้องกาน้องอ่ะอะไรยืนเพื่อรุมเล็กไปตามสมัยกาน้องไอ้สมัยกาน้องที่เขาสองประกาศสปะชิตเทียนอะไรลงมาเปลี่ยนบัตรให้อัธนากรณตำนางประกาศสปะประดอซ้อมกันเนี่ยไอ้ประไดจิตกุลประอุปไลโลกคลังคังวินัยโลกมาเปลี่ยนบัตรอะไรประไดจิตกุลประครูขัดสะเกือนได้แก่หายท่าประครูพนมกองไรใบกอมฉนังคลังคังวินัยเอาโลกดาวตัวประอุปไลจิตมุสันให้ประไดจิตประกุลประมหาอันสำอาคลาแก่หายประครูสลายหอยกงนวดทันเนี่ยประกุลมาจากคลังคังประสูตรคลังคังประอภิทอมสมตังนี้เอาโลกทูประหารน้อมประดอซามกันตำตังนั้นปะหายที่เตรียมจุ่มเงินได้จอมคืนเนี่ยแจ้กนาประกุนจีอองมาแจ้บะจุ่มรานรีไอประภิกขุซองจุ่มนอมจอมรุมตั้งอ้อมีนจุ่มนมซองจุ่มนวลปรำรวยอองทูระโหดตุ่มตลคายขนมสมัยกาลเนาะยืนตำนางไอภิกขุซององสามเณรได้กุ้งในตั้งอ้ออองนั่งไอ
ហើយដល់ទៅលោកសោតឡើងវិញឲ្យសោតដូចទេសថាមិនសោតអញ្ចឹងប៉ុន្តែខ្លាចក្រែងសោតមិនដូចបុរាណណាចាលោកចងត្រង់ពាក្យសោតសង្ខេបខ្លីដែលយើងហៅថាអានត្រៃកុំឲ្យឆ្ងល់ស្អីគេអានត្រៃនឹងសោតឡើងវិញមានបទវិន័យបទប្រសោតបទព្រះអភិធម្មឥឡូវប្រគុនម្ចាស់រៀបចំរួចស្រេចឲ្យខាងណាចេះខាងនេះនៃអានត្រៃអញ្ចឹងចាំស្ដាប់មើលទៅចុះកិច្ចការងារនេះស្រេចបាច់ឲ្យខ្ញុំកណានឹងចាប់ផ្ដើមលើកបញ្ហាសួរមុនគេទៅព្រះឧបតលីតែម្ដងបបិទ្ធប្រគុនជាអង្គម្ចាស់ព្រះឧបតលីកម្មវិធីដ៏សំគួរនឹងលើកបញ្ហាប្ររូបនៅបឋមសង្ឃយានីហើយសុណាតមេផន្តេបបិទ្ធប្រសងដ៏ចម្រើនសូមប្រសងស្ដាប់ពាក្យខ្ញុំបើកម្មមានពេលវេលាដ៏សំគួរហើយខ្ញុំព្រះអង្គនឹងលើកព្រះវិន័យសួរទៅព្រះឧបតលីព្រះឧបតលីនឹងឆ្លើយតបមកទូលព្រះបង្គំខ្ញុំប្រការណាជាកាសបៈឧបតលីតើព្រះវិន័យឬវិន័យ3ដកវិន័យ3ដកដែលព្រះអនាវរណញ្ញជាស្ដេចនៃអ្នកប្រាជ្ញព្រះអង្គទ្រង់សម្ដែងទាំងអស់នោះមានន័យថាម៉េចហើយមានប្រមាណគម្ពីរប្រមាណធម្មខណ្ឌដែរទៅហើយអ្នកសូមអរិទ្ធនីដោះស្រាយសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសមេធាធិបតីសម្ដេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាក្រាបថ្វាយបង្គំសម្ដេចព្រះអង្គក្រាបថ្វាយបង្គំព្រះមេគុណអនុគុណព្រមទាំងព្រះគ្រូចៅអធិការព្រះគ្រូសុខស្ដាំឆ្វេងព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈចម្រើនពរដល់អាចារ្យគណៈកម្មការតាជីតូនជីសីលវង្សសីលវតីឯកឧត្តមលោកជំទាវពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសជាទីរាប់អានតាមតេព្រះកសបតិថាវិន័យគឺសំដៅដល់ច្បាប់បន្តឬក៏កបូនបានសម្រាប់អង្គរទូលមានកាយវិការឲ្យមានរបៀបរៀបរយល្អវិន័យនោះវិមាន21000បសមកានមាន5កំពីគឺអតិកម្មទុគុណបាចច្ចយៈអង្គសារណាយៈយៈគុណចំណៈយៈអង្គបរិបាលយៈរីរោសូមមានព្រះកសបនេះមុនជ្រាកណាព្រះវិន័យនោះមាន21000ព្រះធម្មខណ្ឌហើយចុះបើសិនជាចែកទៅជាប្រភេទតើមានប្រមាណប្រភេទប្រមាណផ្នែកដែរព្រះគុណជាអង្គម្ចាស់បើចែកជាផ្នែកឬក៏ប្រភេទមាន2គឺអតិរិយវិន័យនិងអនាតិរិយវិន័យសូមជ្រាបកណាអតិរិយវិន័យវិន័យពួកណាអនាតិរិយវិន័យវិន័យពួកណាសូមប្រាប់អតិរិយវិន័យសំដៅដល់វិន័យពួកក្រពើអ្នកនៅគ្រប់គ្រងផ្ទះដល់អនាតិរិយវិន័យសំដៅដល់វិន័យរបស់ភិក្ខុសង្ឃដែលពួករស់នៅក្នុងវត្តសូមទានជ្រាបកណាអរប្រគុណណាស់បើអញ្ចឹងស្ដាប់បានច្បាស់វិន័យមាន2ផ្នែកវិន័យសម្រាប់អ្នកបួសបានដល់ភិក្ខុសង្ឃអង្គសាមណេរហើយវិន័យមួយទៀតអ្នកគ្រប់គ្រងផ្ទះបានដល់យាយបានដល់តាបានដល់អាចារ្យបានដល់ប្រសង់ជាអ្នករក្សាសីល5ចាំសីល8ប្រតិបត្តិកម្មបកជាដើមនឹងមិនចំនួនខុស5ប្រការអីហ្នឹងព្រះគុណហើយឥឡូវព្រះវិន័យយើងក៏នាំគ្នាគោរពបប្រតិបត្តិទាំងអស់គ្នាក៏ប៉ុន្តែក្នុងថ្ងៃនេះញោមញាតិពុទ្ធបរិស័ទប្ររពកម្មវិធីនឹងបំសិតព្រះបើអញ្ចឹងសង្ឃយានាវិន័យយើងមិនបានល្អិតល្អន់រឿងវិន័យទេបញ្ញាចង់ដឹងពីរឿងសត្វព្រះនឹងណាខ្ញុំកណាក៏ចង់ដែរវាធ្លាប់តែយើងទេនាំគ្នាសត្វចៃឥឡូវយើងមានសត្វព្រះតើពាក្យថាសត្វព្រះនោះមានន័យថាម៉េចសូមនិមន្តប្រាប់សត្វនឹងមានន័យថាចាក់វាខុសពីសត្វចៃសត្វប្រែថាចាក់ឬក៏ស្រោចសូមទៀនជ្រាបពាក្យថាសត្វព្រះមានន័យថាម៉េចនៅព្រះទៀតពាក្យថាសត្វព្រះមានន័យថាយកព្រះមកសត្វប៉ុន្មានចឹងវិញញ៉ាំញោមសត្វព្រះនោះបើន័យថាយើងចាក់ព្រះឧបមាថាយើងយកទឹកព្រះណាមួយដែលជាងធ្វើហើយនឹងយើងយកលោហៈធាតុផ្សេងផ្សេងមានសំណមានស្ពាន់មានប្រាក់មានរបស់ផ្សេងផ្សេងយកមករំលាយនៅនឹងភ្លើងចាក់ក្នុងទឹកនោះទៅអាហ្នឹងក៏ហៅថាចាក់ព្រះឬក៏សត្វព្រះសូមទានជ្រាបខ្វះខាតប្រមាណជួយបន្ថែមកណាសត្វនឹងអាប្របោសក៏សត្វអង្អែលក៏សត្វដូចគេធ្វើផ្លូវមិនតាន់អលងគេប្របោសឲ្យអលងគេហៅសត្វ
ហើយដល់យើងឲ្យសក់មានរបៀបក៏យើងសាត់ហើយដល់ទៅញើមៀតចាក់ទឹកចេញពីក្អមក៏សាត់ហើយដល់សាត់ក្នុងទីនេះចាក់ទុំឬក៏លើកតម្កើងតម្លើងព្រះអង្គដែលមកពីភាសាបាលីថាសច្ចៈសច្ចៈនឹងហើយដែលគេប្រែថាប្រោះព្រំលើកតម្កើងតម្លើងយុស័កបានជាអភិសេកព្រះវាមកពីអភិបពបតសច្ចៈធៀបនឹងដែរអភិបពបតសច្ចៈធៀបនុបច្ច័យប្រោះព្រំស្រោចស្រពលើកតម្កើងតម្លើងយុស័កហើយដល់ឡើយចឹងនេះស្តៀងអភិសេកដែរគឺបង្កើតឡើងបង្កឡើងឲ្យកើតជារូបព្រះដែលយើងហៅថាសត្វព្រះហើយដល់សត្វទៅចេញជារូបព្រះប្រគុណជាអង្គម្ចាស់រូបព្រះរូបប្រពុតមានប្រមាណបែបសុំនិមន្តប្រាប់មាន2បែបគឺបែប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 គឺសំដៅដល់រូបដែលគេគូគឺរូបកំនូដែលគូតាមកដាស់តាមរបបឯងដល់ទៅរូបបែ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 បទៀតគឺបែបបែបសំដៅដល់រូបឆ្លាក់ពីថ្មក្តីឬក៏ពីថ្មពីនេះគឺចាក់ជាបងអីយើងនឹងហៅថាបដិមាបាទតាមមកឲ្យកាត់បាត់ពីវត្តផែនទីថាទៅជ្រាលកណ្ណាមានអីឆ្លើយកុំឲ្យខ្វះឆ្លើយឲ្យគ្រប់គ្រប់មកបើថាទីរាប់ទីនឹងមកទី1បតិយទី2បដិមាបតិយគឺកំនូបដិមាគឺចម្លាក់ហើយបតិយហ្នឹងគេគូនៅលើជាងគេគូលើកណាត់ដែលយើងសរសេរបតិយហ្នឹងបនឹងតព្រះបតិយយូយូទៅវាបនឹងតមានទៅបតិយអីព្រះបតព្រះបតយូយូបបតហើយទៅខ្ចីបបតលោកមកសោតមុនតិចបបតហើយដល់កូនវាថាម៉េចបានហើយបបតចឹងម៉ែនេះមកពីព្រះនឹងទីបតកើតចឹងបានហើយព្រះបតតាមពិតមកពីបតិះព្រះថាស្នាមព្រះថាគំនូហើយមួយទៀតបដិមាព្រះដែលគេឆ្លាក់ចេញជារូបរាងឡើងមានដៃមានជើងច្បាស់លាស់ដូចជាធ្វើពីថ្មពីស្ពាន់ពីបេតុងអីចឹងទៅអីចឹងព្រះមាន2បែបហ្នឹងអោប្រគុណហើយគេគូក៏ដោយគេឆ្លាក់ក៏ដោយគេចេះតែគូគេចេះតែឆ្លាក់ទេឬក៏យ៉ាងណានៅពេលដែលព្រះអង្គទ្រង់ប្រសូតរួចព្រៀមច្រើនណាស់មកទីលក្ខណៈព្រះអង្គពេលនោះគេជំរុញព្រៀមតាំងពី108ព្រៀមរហូតនៅសល់តែ7នាក់7នាក់ជំរុញអស់ទៀតយូរយូរនៅសល់តែម្នាក់លើកដៃមួយសល់ប្រមាណលើកម្រាមដៃទីម្នាក់ដែលលើកម្រាមដៃមួយគឺអញ្ញាកោដញ្ញៈឆ្លើយថាព្រះអង្គមុខតែនឹងបានត្រាស់ជាពុទ្ធហើយអ្នកដែលទៅសេះពីនោះគេថាពីផ្លូវដែលនៅគ្រប់គ្រងផ្ទះបានជាស្ដេចចក្រពត្តិតែនៅទៅបួសបានត្រាស់កោដញ្ញៈអត់ថាអញ្ចឹងឯងគ្មានទេត្រាស់តែមួយមុខទេព្រះអង្គនឹងត្រាស់តែមួយមុខពីព្រោះគាត់សម្លឹងមើលលក្ខណៈឃើញទាំងអស់មនុស្សនេះមិនមែនមនុស្សធម្មតាទេមានលក្ខណៈផ្លែកពីមនុស្សសាមញ្ញដែលជាមនុស្សនឹងត្រូវតែត្រាស់ដឹងផ្លែកជាគ្រូគេឯងទាំងអស់លើពិភពលោកគ្រូលើមនុស្សទេវតាអោប្រគុណហើយគេឃើញលក្ខណៈផ្លែកពីមនុស្សសាមញ្ញនឹងតើគេឃើញផ្លែកអ្វីខ្លះបានជាជាងជាងគេធ្វើនឹងគេធ្វើរូបព្រះតាមយករូបនោះហើយបើបញ្ញោមញាតធ្លាប់ដូររៀងដឹងហើយតែកូនក្មេងជំនាន់ក្រោយអត់ដឹងរូបព្រះទឹកនឹងមានលក្ខណៈអ្វីទេបើអញ្ចឹងមានតែប្រគុណម្ចាស់រៀបរាប់ប្រាប់មើលថាតើប្រពុតយើងនឹងមានលក្ខណៈផ្លែកពីមនុស្សសាមញ្ញត្រង់ណាខ្លះសូមនិមន្តប្រាប់ផលទេកសបៈព្រះសម្មាសម្ពុទ្ធមានលក្ខណៈផ្លែកពិសេសសំខាន់ពីមនុស្សយើងសាមញ្ញណាស់ផ្លែកដោយលក្ខណៈ3យ៉ាងលក្ខណៈទី1ផ្លែកដោយលក្ខណៈបរិស័ទលក្ខណៈ32ប្រការដល់ចំណុចទី2ផ្លែកដោយព្រះអង្គមានអនុជញ្ជលក្ខ80ដល់លក្ខណៈទី3ព្រះអង្គមាននៅមង្គល108នេះផ្លែកអញ្ចឹងអ្នកញោមមែនថាទេព្រះសម្មាសម្ពុទ្ធដូចតែមនុស្សយើងសាមញ្ញដែរអត់ទេគឺផ្លែកយ៉ាងនេះឯងសូមទានព្រះកស្បនេះមន្ត្រីកណាអរតនានិមន្តរៀបរាប់មកចុះខ្ញុំកណាចង់បានអត្តបទឬក៏ចង់បានសម្លេងពិតមួយដែលរៀបរាប់ពីព្រះសលក្ខណៈ32ប្រការនឹងស្អីខ្លះហើយអនុជញ្ជនៈ80នឹងអ្មេចខ្លះហើយរូបមង្គល108នឹងស្អីខ្លះបើមិនចាំទាំងអស់ក៏យើងត្រូវតែចេះដឹងខ្លះបើអញ្ចឹងសូមប្រគុណម្ចាស់រៀបរាប់ត
ั้งใบเละกันนะนั่งเอาขบขบายมาเจาะดังใบบานเยตาสะดับท้องขยมกันนะกบานสะดับสำหรับโยดังเตงไงโปรยสะดับบานประมาณโยกันนังสมรัตเนียปัญจันมหัตติรตนุบวะเอาปัญจมหัตติรตเงียบโยมปกุลมาจ้าอะไรขยมกันนาธมาปัญจเนี่ยบาปัญจบานประมาณโยปนังควักขาประมาณดังตะกะสอบนั่งดีมนจุยประทายเดียดังและกันนะหายถ้าโตไรสักและกันนะสามสปีปาการะบอกแปรสมาสามพุทธข้อพลายจำไรกองปีมนุษย์สามัญจุนแต่และกันนะพลายสามสปีปากานุปีปีมวยแปรสมาสามพุทธเมียนไตประบาดเตียงกู้เรียบสมาร์บ่อยเยื่อบาดจืดนึกกระเฮงกระหงใส่จะสมาร์เลยก็เราแปรสมาสามพุทธสมาร์และกันนะปีปีตรงព្រះបាទព្រះអង្គទាំងគូនឹងមានរូបកងចាក់ប្រកបដោយកណ្ដាប់កងនិងជុំព្រមទាំងកម្ម1000មានចន្លោះស្មើគ្នាគ្រប់អន្លើណែដល់ចំណែកទី3គឺមានព្រះបញ្ញហិគឺព្រះកែងព្រះកែងនឹងវែងបើចែកសរីរៈប្រភេទត្រង់ត្រង់នោះគឺមាន4ភាគគឺភាកខាងចុងប្របាទភាកជាព្រះបាទនិងភាកខាងចុងប្របាទមួយភាកមួយភាកជាព្រះបាទមួយភាកជាព្រះតណ្ណហេបបណ្ណហេទី4គឺព្រះអង្គុលីគឺម្រាមព្រះហស្តគឺម្រាមព្រះបាទវែងវែងចំណែកម្រាមព្រះហស្តទាំង4វែងស្មើគ្នានឹងមរៀមព្រះបាទទាំង5នោះក៏វែងស្មើគ្នាគឺអត់មានវែងខ្លីទេស្មើគ្នាបើយើងនិយាយសាមញ្ញដៃក៏ស្មើមរៀមដៃក៏ស្មើគ្នាមរៀមជើងក៏ស្មើគ្នាណែដល់ចំណែកទី5មានផ្ទៃពហោះនិងផ្ទៃព្រះបាទទុនលវុនដូចជាដុំសំឡីដែលគេព្រិចអស់100តងទី6មានព្រះហោះនឹងផ្ទៃព្រះបាទប្រតិះដោយក្រឡាដូចជាសំឡាញ់ទី7មានព្រះបាទដូចជាអណ្ដែតឡើងខាងលើហាក់ដូចជាមិនជាប់គ្នានឹងខ្នងព្រះបាទទី8មានព្រះចុងធាគឺខ្នងវែងស្មងវែងមួយត្រលត្រលោត្រសោបស្រដៀងនឹងស្មងសត្វត្រីបណ្ដឹងសត្វត្រីមកវិញញាតិញោមចាស់ចាស់ប្រហែលជាអាចស្គាល់ពំនោះសោតស្រដៀងនឹងដង្ហើមស្រូវទី9កាលបើត្រង់ឈរមិនអោនព្រះអង្គនោះចុះទេអាចស្ទៀតព្រះជានោះគឺជង្គង់ដោយព្រះហោះព្រះអង្គបានទី10មានព្រះអង្គាវជ្ជវៈដែលសំបីលះឲ្យកំបាំងដោយសម្ពុតឋិតនៅក្នុងស្រោមប្រហែលដូចអង្គប៉ុណ្ណឹងរៀងយ៉ាប់បន្តិចញោមដូចអង្គជាតិអង្គជាតិហើយនៃសត្វបំរីឬក៏ដូចគួរឈ្មោះជាដើមទី11មានព្រះឆោវីវណ្ណៈគឺពណ៌សម្បល់ថ្ងៃលឿងចំណែកទី12មានព្រះឆោវីគឺពណ៌សម្បល់ថ្ងៃនឹងល្អិតផូរផង់រលីងស្រិលភ្លឺអន់អន់លងដូចជាសម្បល់នៃមាសរអិលធូលីធ្លាក់ប៉ះមកគឺបញ្ជាប់ប្រាណរបស់ព្រះអង្គទេទី13មានព្រះលោមាគឺរោមគឺក្នុងមួយរុនដោះតែមួយកសៃមិនអាចដោះពីរកសៃបានទេចំណែកទី14មានព្រះលោមាមានចុងរោមងឡើងជាតកេណាវត្តព័ទ្ធជុំវិញពេនឡើងខាងស្ដាំមានសម្បល់ខៀវស្រស់ដូចជាផ្កាអញ្ជាន់ទី15មានព្រះកាយត្រង់ដូចជាព្រះកាយព្រំទី16មានព្រះមង្សៈគឺសាច់7អន្លើពេញបរិបោព្រះមង្សៈកំពុលអន្លើនោះគឺត្រង់ខ្នងព្រះហស្តទាំង2ខ្នងព្រះបាទទាំង2ព្រះអង្គសកោដៈគឺចង្គួយស្មាទាំង2និងត្រង់ខ្នងព្រះខាព្រះខន្ធបតិសគឺត្រង់កនិងសរីរៈបតិស
ទាំង7អន្លើនេះមានសាច់ឃើញកន់កន់កន់ធួល្អបើកន់ធួកន់ធួល្អអត់មានឃើញសរសៃតិចតួចឡើយទី17មានចំណៃកន្លះប្រកាយខាងដើមស្រដៀងនឹងចំណៃកន្លះប្រកាយនៃរាជសីត្រង់កន្លែងដែលគួរវែងក៏វែងគួរខ្លីក៏ខ្លីគួរធាត់ក៏ធាត់គួរស្គមក៏ស្គមគួររាវក៏រាវគួរមូលក៏មូលណែធាត់ស្គមវាវមូលសំល្អឥតមានឆ្កងចំណែកទី18មានចង់អូព្រះប្រស្ថៈប្រទេសពេញបរិបូរគឺមានខ្នងពេញស្មើឥតមានចង់អូផតខ្នងត្រង់កណ្ដាលឡើយទី19មានទ្រង់ទ្រាយប្រកាយប្រហែលនិងបរិមណ្ឌលនៃដើមជ្រៃគឺមានកាយនិងព្យាយាមប្រវែងគ្នាដូចជាជ្រៃមានប្រវែងដើមនិងមែកមិនលើសមិនខ្ពស់គ្នាប៉ុន្មានទេទី20មានព្រះខ័នព្រះខាត់ថាប្រទេសគឺកមូលសំទី21មានប្រាសាទមានប្រាសាទគឺប្រស័យល្អឥតឆ្មាក្រៃលែងសម្រាប់ទទួលអាហាររសអាហារគឺមានសរសៃយ៉ាងឆ្មាល្អឥត7ជាន់ប្រជុំស្រោបត្រង់តសម្រាប់ទទួលនាំរសអាហារឲ្យជ្រួតជ្រាបផ្សព្វផ្សាយក្នុងកាយទាំងមូលឥតមានទេតៈសំបីអាហារយ៉ាងតូចល្អិតប៉ុនក្របល្ងោមួយក៏អាចជ្រួតជ្រាបសពសារពាងកាយបានទី22មានព្រះអនុហនុគឺចង្ការសន្តានស្រដៀងនិងចង្ការរាជសីពេញបរិបូរប្រហែលដូចជាប្រខ័ណ្ឌត្រង់ថ្ងៃ12កើត23មានព្រះតន្តៈគឺថ្មី40កុដខាងលើ20ខាងក្រោម20ទី24មានព្រះតន្តៈរៀបស្មើមិនច្រប្រជ្រុះមិនច្រពឹសខ្ពស់ទៀតដូចជាថ្មីមនុស្សសាមញ្ញធម្មតានោះឡើយទី25មានព្រះតន្តៈចិត្តស្និទ្ធល្អទី26មានព្រះទាថាគឺព្រះចង្កូមទាំង4សស្អាតភ្លឺរុងរឿងជាពន្លឺនៃផ្កាយព្រឹកទី27មានព្រះជីវហាគឺអណ្ដាតល្មមល្វតល្វមល្វីប្លែកជាងអណ្ដាតនៃមនុស្សអស់ទាំងលោកទី28មានព្រះសូរសៀងគឺសូរស័ព្ទសំឡេងក្រៅក្រអៅដូចជាសំឡេងព្រះព្រំកាលបើបញ្ចេញវាចាលន់ឮពីរោះដូចជាសំឡេងនៃសត្វការវឹកទី29មានព្រះនេត្រខៀវស្រស់ត្រង់កន្លែងដែលត្រូវខៀវក៏ខៀវត្រង់កន្លែងដែលស្រស់ដូចផ្កាត្រកៀបឬក៏ផ្កាកណ្ដៀងត្រង់កន្លែងដែលគួរលឿងក៏លឿងស្រស់ដូចផ្កាកណ្ដិកាត្រង់កន្លែងដែលគួរក្រហមក៏ក្រហមស្រស់ដូចជាច្បាត្រង់កន្លែងដែលគួរសក៏សថ្លាត្រចេះដូចផ្កាយព្រឹកត្រង់កន្លែងដែលគួរខ្មៅក៏ខ្មៅស្រស់ដូចផ្លែផ្គំទី30មានដួងប្រច័ងស្រស់ស្រដៀងនិងដួងភ្នែកនៃគូគឺមានដួងប្រណេតទាំងពីរថ្លាយងស្រដៀងនឹងដួងភ្នែកនៃកូនគោសម្បល់ក្រហមដែលទើបនឹងសម្រាលមួយរំពេចនោះទី31មានព្រះអុនណាអុនណាឡោមអុនណាឡោមគឺរោមដុះត្រង់ចន្លោះព្រះភៈមូគឺចិញ្ចើមមានសម្បល់សក្បោះទុនលវុនដូចជាសំឡីចំណែកទី32មានព្រះសិរៈហាក់បីដូចជាប្រដាប់ដោយច្បាំងស្រេចស្រាប់រុងរឿងដូចជាព្រះមហាក្សត្រដែលទ្រង់នៅច្បាំងព្រះភ័ក្រ
นี่ยอัตนัยสิกขาเดียนี่คือเจียโพธิสัตว์และกันนะแตงสามสัตว์ปีประกาศระบบแปรสมาสัมปุตไอ้จำนายอนุจึงเจเนปายสัตว์นุเวงแปรสมาสัมปุตมีนสัมไตเนปรายแตงลายมีนแปรอรหันเจียบ้านปานจาจองกรองตุกอยยืนจิตพุทธบารสัตบานจุดเชียดดังต่อไปเตียทาอนุจึงจิเนตีมวยคือมาเรียมประหอในมาเรียมประบาทเลื่องตีปีมาเรียมประหอนังมาเรียมประบาทนังมูลตีบุ้นแปรเนคาคือกระเจาะแตงมะเพยเมียนปอกระหอมตีปรามแปรเนคาแตงมะเพยงอสมาลาวมือโตปลายมือตีประมุ่ยแปรเนคานุเมียนปอระโลงระเลิบตีปัมเปิลกอแปรหอนังแปรบาตรวดในขนงแปรมังสัตตีประมุ่ยอัดแปรอาการะดำนาละอ้อโดยเจียดำนาในก้นจะนาจีตีดับแปรดำนาละอ้อโดยเจียดำนาในโกอุสเพียตีดับใบกาตรงชอนังเจียงตะนุตรงชอก่อแปรบาทขางสะดามเชียนตะมุนตะมุกบันไดตารอกาดาระบอกแปรสมาสัมปุตไตเชียนเชียงขางสะดามตะมุกตีดับบุ้นแปรเชียนโนตอนมุนดุลจงกงมูลอบอริโตตีดับพรามเมียนโตเรโตเรสักเชียงเชียนเนี่ยบอริโตคือเมียนเกระยาเมียเยียสระเดียงนังสไรเตอมีในตาเกระยามีเยียนนักอัตมีนสะเดียงนังสไรเยคือเป็นลักษณะจิตพรตีดับตมุ้ยแปรเมียพิคือพจัดมันคงพอคายมูลอตีดับตมไว้แปรอุตโตคือปัวเมียนสนามขมายเวลเจียเตะเกนาวอตีมาไพ่แปรหอเตียงกู้มูลอตีมาไพ่มวยแปรอังเกียแวะเยเวะทมโตจังกู้เมียนจำไนดอละอมาไพ่ปีแปรมังสะไดกัวกระก่อกระตีมาไพ่ใบแปรมังสะมันจุ้ยจริวตีมาไพ่บุ้นแปรสะสไรรักกายเตียงอ้อประสะจ้าอัจรุยนังโปจุยตอนอดเมียนปจุยอดเมียนอัจรุยเตก็สะอาดหมดไข่ในโลงได้มาตองมาไพ่พร้ำแปรกายละอ้อบริสุทธิ์แตงอ้อปราศจากมนต์เตอร์แตงปวงตีมาไพ่ปมไว้เมียนแปรเนียสัตว์คือแปรจรมกปูมาไพ่ปมบุ้นสันทานแปรเนียสิกะละอ้อตีสามสับบอกโบแปรเอาข้างกร้อมมันบานโจเจงเจียงคณีตรมสมาคณีละอ้อตีสามสับมวยแปรตอนตะบอริโบแปรสัจจะมันเตอตีสามสับปีแปรตอนตะโรลีนสะอาดมันโกรธมันก็เกรียดตีมาไพ่บุ้นตีสามสับบุ้นแปรอันตรีแตงพรามละอ้อบริสุทธิ์ตีสามสับพรามแปรจงโกงแตงบุ้นมูลบริโตสามสับประมุ่ยวงแปรแพะเมียนสันทานเวงซ้ำละอ้อตีสามสับปมเปิ้ลแปรพลาละอ้อสมาคณีตีสามสับปมบุ้นอัญจานแปรหอเมียนสนามเวงสายสับอัญจานแปรหอเมียนสนามตรองสามสายสับมวยอัญจานแปรหอเมียนสนามกระหอมรุ่งเรืองตีสายสับปี
รียสมัยประกายเอาเพียพลูเจียบอปริมณฑลสายสัตบัยเปรียปรางปอลเตียงกูปิงกำปงนายตอริโตตีสายสัตบุญตรอบอกประเนตตูเลียเวงละอซ้อมเคลียสายสัตปรามประเนตรประกอบดาวประสาทเตียงปรามเมียนซอเจียดาวงาสอาบริโบเตียงอ้อสายสัตประมวยจ้องสะใสประลุมประโลมเมียเตียงลายมันเมียนเวียงโง่ตีสายสัตกรรมเปลประจันนาหาเมียนสันทานดอละอสายสัตปมใบประจันนาหาต้นมันรึงสายสัตปมบุญประแทะแนะคือดอกเตียงกู้เมียนสันทานแวงโดยเจียประกอบโดยเจียตรอกบ่อปตุมมาจีดสายหาสัตรงวงประกอเมียนสันทานมูละอสหาสับมวยระเบียบสะใสเตียงปวงสลดละอมันบานจรุ้นจริงหาสับปีจัวสะใสเตียงลายจรุ้นตรวดในขนองแปรมังสักแต่งอ้อหาสับใบแปรเสระเมียนสันทานละอโดยฉักไก่หาสับประหาสับดวนปริมณฑลเปรียณีเลียดเลียทะคือทั้งงะตุเลียเวลมอมซ้อมเคลียตีหาสปรามเปรียณีเลียดเมียนสันทานดอละอ้อหาสับประมุยเปรียแผ่มูคือเจนเจ้าเมียนสันทานละอ้อโดยดองธนูดอกเก่าหาสับตมเปลเปรียโลเมียตรองเปรียแผ่มูเมียนสะใสดอละอัดหาสัตตมไว้สะใสแปรโลมีตรังแปรแผ่แผ่ผู้แผ่มูดอกลางหายดวนเรียบดาวลมตัดหาสัตตมบุญแปรแผ่มูนุกทมหกสัตแปรแผ่มูนุกเวงพอดจงแปรเลดติหกสัตมวยแปรชวีวันละอัดมาเป็นแปรกายหกสัตปีเปรศไรระกายรุ่งเรืองตื้อดาวิสไรระหกสับใบเปรศไรระกายมันอักสายมองใต้พลื้อทลาเจียนิกหกสับตบหกสับดวนเปรศไรระกายสร้อทลาโดยกาปตุมมาเจียนหกสับปรามเปรศไรระกายเมียนสมบูรณ์ต้นล้นละวนหกสับกมวยคลันแปรสไรระกายกระโอบชงุยโดยสกรละจีดหกสับตมเปลแปรโลมีเมียนสะใสสมาสมาคลีเตียงอ้อหกสับตมใบแปรโลมีเมียนสะใสละอัจมาหกสับกมวยเมียนขจรพัสอาสาสักปัสสาสักดอละอัดเจ็ดสับแปรเอาเมียนสันทานละอ้อโดยเจียหนึ่งเย็มหนึ่งแยมจัดสับมวยคลันแปรเอาโดยคลันกาอุบลจัดสับปีแปรเกษาขมายรโลงสลจัดสับใบคลันแปรเกษากระโอบชงุยจัดสับดวนแปรเกษาเมียนคลันโดยเจี๊ยบกากอบบลปมลตึบกาชูจัดสับปรามแปรเกษาเมียนสันทานมูลจัดสับปมวยแปรเกษาขมายสนัดจัดสับตมเปิลสะใสแปรเกษาชมาละอัดจัดสับตมใบสะใสแปรเกษาสโลดมันกระยันจัดสับตมบุญสะใสแปรเกษาเวลเจียเจกินาวะไปสับละอ้อดาวิเปรเฮสมัยพลื้อชลอกลื้อแปรเสระเนี่ยโยมแล้วจบอนุพจน์จีเนี่ยไปสับไปแล้วนึกมวยในเตี้ยตื้อก็คือแมงกลมารอยปมใบสังขัยปนังไปเจาะเมียนรูปลมแป้งเมียนรูปกันเจาะฉลองรูปเมียนรูปการลวนใส่เจียดาวในพยมประกาศนาเรียบรอบมองต่อปันแน่ควักหาประมาณหรือก็สเตอร์ตรองปะเป็นกลายน้าสมอัยแปรกาศอบจุยสมรวสิกระไดสมนิมนต์ตั้งออประกันนะประกันเจ้าองมาจ้ะไปปฏิบัติยืนต้องออกคณีจีเนี่ยดูศึกษาเรียนประพุทธศาสนาในแม่นตอนยืนสกอลอัดออกเร่แม่ในโยมสกอลอัดออกเต้นนะ
ហើយគាត់តែយើងដឹងលក្ខណៈខ្លះខ្លះញោមមើលខ្នងយើងថតខ្នងព្រះអត់ថតទេហើយម្រាមដៃម្រាមជើងយើងវែងខ្លីវែងខ្លីម្រាមប្រហោះលោកអត់វែងខ្លីទេគឺស្មើត្រឹមត្មងឃើញលក្ខណៈផ្លែកពីមនុស្សសាមញ្ញហើយបើលោកឈរស្ទាបជាគង់បានណាហើយកាយលោកពាក់កដាលកជើងទៅក្រោយពាក់កដាលកជើងមុខស្មើគ្នាព្រះអង្គមានជំហរមាំណាស់ដោយសារលក្ខណៈព្រះអង្គផ្លែកពិសេសជាងមនុស្សសាមញ្ញនឹងហើយបានជាគេទាយមិនខុសនោះហើយមានប្រតិជនយើងសពថ្ងៃអ្នកខ្លះថាអីធ្វើរូបព្រះអីទៅធ្វើខុសគេអញ្ចឹងឲ្យធ្វើរូបព្រះធ្វើដូចតែមនុស្សសាមញ្ញទៅដើរមើលលើមកពិភពលោកមនុស្សណាក៏អញ្ចឹងដែរឲ្យតែខុសគេអីធ្វើទៅមនុស្សពិភពលោកមនុស្សណាក៏អញ្ចឹងដែរធ្វើដូចតែគេចេះមកចាំបាច់ទៅធ្វើអីឲ្យខុសពីមនុស្សសាមញ្ញតាមទឹកព្រះមិនមែនជាមនុស្សសាមញ្ញទេមនុស្សសាមញ្ញនៅមានកិលេសព្រះជាមនុស្សអស់កិលេសជាមនុស្សបានត្រាស់ដឹងអញ្ចឹងហើយបើសិនជាយើងយករូបព្រះនោះមកធ្វើជាសាមញ្ញសាបតម្លៃបាត់បង់ការគោរពពីព្រោះថាព្រះជាមានលក្ខណៈពិសេសផ្លែកពីមនុស្សនឹងហើយបានគេគោរពទាំងមនុស្សទាំងទេវតាអញ្ចឹងណាអញ្ចឹងបានជាយើងនឹងនាំគ្នាមិនទទួលយកតាមពាក្យគេទេទោះបីយ៉ាងណាធ្វើមិនដូច 100% ក៏យើងព្យាយាមទៅតាមរចនាបថដូចជាបជាតងវែងហើយសក់របស់ព្រះអង្គនឹងគឺដូចមានពាក់ក្បាំងរួចស្រេចអញ្ចឹងគឺសក់របស់របៀបជាមានពាក់ក្បាំងរួចស្រេចអញ្ចឹងតែហ្មងអាយចំណែករូបមង្គល 108 នោះគឺរូបនៅក្នុងប្របាទរបស់ព្រះអង្គនឹងមានគ្រប់ញោមមានតាំងពីរូបប្រាសាទរូបត្រីមាសរូបត្រីប្រាក់រូបត្រីពេជ្ររូបភ្នំព្រះសម័យភ្នំមិនដាប់ហែភ្នំសັດបរពន្ធមានទាំងអស់រូបនោះដល់តែ108រូបយើងមិនអាចរៀបរាប់ឲ្យអស់ក្នុងទីនេះបានទេគ្រាន់តែលើកសម្ដែងប៉ុណ្ណេះដើម្បីឲ្យញោមញាតិបើកនៅសេចក្តីជ្រះថ្លាបងណាអាជ្រះថ្លាណាព្រះអង្គយើងមានលក្ខណៈពិសេសយ៉ាងហ្នឹងបានគេទាយដឹងថាព្រះអង្គមុខទៅនឹងបានត្រាស់ម្រាមជើងក៏ស្មើបាតដៃបាតជើងក៏ស្មើល្អណាស់ប្រគុណជាអង្គម្ចាស់ជាសញ្ញានៃមនុស្សអស់កិលេសអញ្ចឹងបានមានកន្តយានោះព្រោះមានកន្តយាគាត់មានកូនស្រីមួយស្អាតណាស់ហួយដល់ទៅពេលអ្នកព្រាមហ្នឹងមានកូនស្រីឈ្មោះមានកន្តយានាងនឹងស្អាតណាស់មកតដឹងក៏មិនឲ្យដែរយើងឃើញនមមលមមយើងអួតថាហួយស្អាតណាស់សាច់ឡើងភ្លឺប៉ុន្តែនាងនោះយកឡើងភ្លឺព្រឺទៅដូច7-8ណាញោមណែស្អាតដល់ម្លឹងណ่ะណានាមកតដឹងក៏មិនឲ្យទៅវាមិនសមនឹងកូនអញស្រាប់តែតាជាឪពុកនឹងថ្ងៃមួយឃើញព្រះនេះអ្នកបុរសនេះស្អាតអ្នកបុរសនេះសមគ្នាជាមួយកូនអញបើបានកូនអញត្រូវគ្នាមកហើយអានតែខ្លួនឯងគេមកតដឹងមកកណោមិនឲ្យទៅខាត់ព្រះនឹងសិនហើយចាំយើងលើកូនឲ្យតែហ្នឹងឯងចាំហ្នឹងឯងទៅហៅកូនទៅហៅប្រពន្ធមកមកណែម៉ែវាខ្ញុំរកប្តីឲ្យកូនយើងបានហើយមកយកអីវ៉ាន់មកយកកម្ដងផ្កាមកស្រាប់តែដើរមកដល់នាំទាំងកូនស្រីមកនាំទាំងម្ដាយនឹងមករកព្រះអត់ឃើញព្រះអង្គគិតចេញពីប៉ុណ្ណឹងទៅព្រះអង្គទុកស្នាមជើងឲ្យមួយដើររកចុះរកឡើងតានឹងថាអញអត់ចាំតែនឹងដែរមិនអត់ឃើញអញចាំតែនឹងស្រាប់តែប្រពន្ធរកឃើញស្នាមជើងវាយណែឲ្យវាស្នាមជើងនេះមិនមែនមនុស្សយកប្រពន្ធនៅយកកូនយើងធ្វើប្រពន្ធទេស្នាមជើងមនុស្សអស់កិលេសតាស្នាមជើងនេះនេះមនុស្សអស់កិលេសណាមនុស្សអត់មកជាពាក់រឿងក្នុងលោកីទេមិនគេមកយកកូនយើងទេអើម៉ែវាឯងកុំទៅចេះមនុស្សប្រុសណាឲ្យតែបានជួបស្រីស្អាតទៅទៅអើយដូចតែចំណៃដាក់ដល់មាត់ខ្លាចឹងឯងកុំតែខ្លោស្រាប់តែរកឃើញព្រះនេះនៅតែណេះសោះឃើញឯងពេញឯងមកសឹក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 មកយើងឲ្យកូនសឹកមកយើងឲ្យកូនពីមើលទៅស្រួលណាស់ចឹងនៅទៅពពួរព្រះអង្គឲ្យសឹកណាអាចទៅពពួរចំលោកសម័យឥឡូវអីអានឹងអស់ដូចថាมันបានសម្រេចដូចប្រពុតអីយើងមានថាទេតែពពួរចំប្រពុតសយធំមកយាយអើយអត់ទេព្រះអង្គសម្ដែងធរឲ្យស្ដាប់ព្រះអង្គសម្ដែងទៅសន្តិហោរីរូបរាងកាយតោតេស្អុយរូបកណិតទាំងជាសម្បុកនៃរូបឲ្យពិចារណាឬលឺរូបរាងកាយយើងខានមុតទឹកទៅ2-3ថ្ងៃអង្គុយក្បែរគេចេះតែកលចេញខោអាវអីរបស់អីបែកយើងប្រឡាក់ប្រឡោះក៏ក្លិនមិនល្អមិនស្អាតម្លោះហើយយើងហូបចូលទៅសិតតែរបស់ឈ្ងុយរបស់ឆ្ងាញ់ចេញមកវិញសិតតែយ៉ាប់ប្រឡោះណាក៏យ៉ាប់ម្លោះហើយអ្នកស្ដាប់ធរពេលនោះអពុកហែងម្ដាយនឹងស្ដាប់យល់ក្នុងកសែធរសម្រាប់អ្នកផោដល់អាណាគីណាយំរីឯកូនស្រីសបឹងខ្លួនឯងរូបស្អាតខំព្រះចងគំនុំជាមួយព្រះបដោយទៅឯឪពុកម្ដាយស្ដាប់ដល់អាណាគីអញ្ចឹងណាញោមមើលទៅដែរបានទុកម្ដាយទៅបួសទៅកូននឹងក៏យកទៅផ្ញើស្ដាច់ទៅស្ដាច់នោះក៏ឃើញថាស្អាតទៅក៏ទទួលយកទៅប៉ុន្តែពីបំផុតនាងនឹងទៅធ្វើអំពើបាបកម្មរឿងព្រះពីបំផុតរងទុកយ៉ាងវេទនាទៅនេះលើកឡើងពីលក្ខណៈផងគ្រាន់តែគេកលេចឃើញគេថាមនុស្សអស់កិលេសអោប្រពន្ធហើយអញ្ចឹងបានយើងនាំគ្នាបញ្ចុះនៅតលក្ខណៈកសាងតាមបែបនឹងទៅទេវតាអមនុស្សទាំងឡាយគេចូលមកកាន់បានយើងអភិសេកនឹងបណ្ឌិតខ្លះគាត់ស្រាវជ្រាវថាទេព្រះណាធ្វើត្រឹមត្រូវតាមលក្ខណៈនឹងណាអមនុស្សទេវតានៅជុំវិញនឹងមកកាន់ព្រះនឹងដូចថាយើងហៅតាមភាសាខ្មែរថាបារមីអញ្ចឹងណាត
ามปัจจิรัตอำนาจระบเทวดาอามนุษย์มากันเปรียนั่งบางทีละใบเปรียวัดนี่ประกายเปรียวัดนู่ประกายนั่งมาวิไอมาวิเปรียที่เธอตรัสต่างขนาดแด่ประกันมาจากอ้อประกันนะเปรียวินัยก็นั่งบรรจบปนัยอรัตปเนียปเนียกทายตั้งบุญปองสวดสวดเชยในบทเปรียวินัยเอาเลยกระกระเกรงเกรงโดดเงี้ยเลงปตยองสมรัตเนียMm-hmm.
ើយឥឡូវនេះព្រះសុត្តន្តបិដកនឹងឈានខ្លួនចូលមកកាន់សង្គាយនីព្រះអនន្តដែលកំពុងតែគង់រង់ចាំជាយូរយារហើយនោះឥឡូវនេះបានវិលមកដល់ហើយដែលកំពុងតែពន្ធឹងថាពេលណានឹងបានសួរសោះឯងបញ្ញាប់ឆ្លើយអនន្តាយកាលពីសម័យពុទ្ធកាលលើលបីថាព្រះអនន្តពូកែខាងចាំជាងគេឥឡូវព្រះអនន្តចាប់ក្បាលមេក្រូបង្ហូរសូរសៀងស្មៀងប្រវាចាថ្លាទៅជាទម្លាក់មកចុះថាតើព្រះសុត្តន្តបិដកសុត្តន្តបិដករស់ហើយថាប្រសូតនឹងមានន័យថាម៉េចរត់មានប្រមាណកំពីរត់មានប្រមាណធម្មខណ្ឌដែរអាអ្នកសុមរតនានិមន្តរតនតយសៈវន្តាមីខ្ញុំព្រះអង្គសូមនមស្ការថ្វាយបង្គំប្រជុំបីនៃបត្រៃរតដោយសេចក្តីគោរពជ្រះថ្លាដត្រៃលែងនមស្ការថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះថេរានុថេរៈគប់ព្រះអង្គជាទីគោរពសក្ការៈនមស្ការថ្វាយបង្គំព្រះមេគុណព្រះបលាត់គុណព្រះមន្ត្រីសង្ឋានុក្រមនៃទឹកដីនៃខេត្តតកែវនេះជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ថ្វាយបង្គំចំពោះព្រះភិក្ខុព្រះសាមណេរគ្រប់ព្រះអង្គជាទីរាប់អានធ្វើនឹងការរាប់អានចំពោះសន្តាននៃយោគញាតិពុទ្ធបរិស័ទទាំងអស់ជាទីរាប់អានទៅក្នុងព្រះធម៌ផាន់តេបពតព្រះរាជការសពជាអម្ចាស់ប្រធមសំណួរប្រគុណជាអម្ចាស់បានលើកឡើងមកហើយចំពោះខ្ញុំកូណាជាព្រះអនន្តដែលនឹងត្រូវរាប់រងនៅគម្ពីរប្រសោតពាក្យថាសុតៈសុតៈនេះប្រែតកាប្រមែប្រមូលគៀងកោឬក៏ជាការរួបរួមនៅនេតិកាធរទាំងឡាយឲ្យមានវគ្គមានឃ្លាបបែងចែកទៅជាគម្ពីរមាន5គម្ពីរគឺទីមគ្គសាងអង្ខោដំទីពាក្យធម្មទីនឹងគឺទីខនិកាយពាក្យធម្មនឹងគឺមជ្ឈមនិកាយពាក្យដសាងគឺសង្យុត្តនិកាយពាក្យដអង្គនឹងឯងគឺអង្គុត្តរនិកាយពាក្យដខោវខតកនិកាយបើបែងចែកទៅជាធម្មខណ្ឌមាន21000ព្រះធម្មខណ្ឌអម្ចាស់សូមនិមន្តជ្រាបអហោជ្រាបហើយប្រគំណាយទីមគ្គសាងអង្ខោចេះអសរកាប់ទៀតប្រគំណាយ21000ព្រះធម្មខណ្ឌនោះដូចរួមឲ្យខ្លីព្រះសម្ពុទ្ធទ្រង់តដៃមនុស្សបែបណាខ្លះឬក៏ចង់ឲ្យមនុស្សធ្វើអ្វីខ្លះសូមនិមន្តប្រាប់ផន្តេបពត្រាយកាតបជាអម្ចាស់ដល់ចម្រើនបើរូបរូបមកខ្លីនៅក្នុងសត្វណបៃតកនៅត្រឹមពាក្យនមមាត់ណាអង្គម្ចាស់គឺពាក្យថាគឺពាក្យថាការដែលនាំឲ្យសត្វទាំងឡាយកុំធ្វើបាបទាំងពងដែលមានបាបបល័យតបាបានិវិរេនតិជាដើមណាប្រកបម្ចាស់តូននិមន្តជ្រាបកណាដែលមិនឲ្យធ្វើបាបទាំងពងឲ្យធ្វើអីមានតែឲ្យធ្វើបន់ព្រះបានបានបល័យថាកុសលសោបសន្តតិការដល់ព្រមដោយការសន្សំបុណ្យឈ្មោះថាជាការប្របីថ្លៃថ្នាណាហើយសុខោបញ្ញាសោជយោទៅធ្វើបុណ្យទៅបុណ្យនាំយើងឲ្យបានសុខរស់បានយូរអាយុវែងពីព្រោះអ្នកតែខ្វះបុណ្យស្លាប់ចោលផ្ទះស្លាប់ចោលឡានស្លាប់ចោលម៉ូតូនៅនៅមានចាយបាយនៅមានហូបហេតុអីក៏ស្លាប់ទាំងអាយុខ្លីគេថាវានៅតែលុយវានៅតែឡានតែវាអស់បុណ្យព្រោះត្រង់បដិជនេះបានជាញោមញាតិមកសន្សំបុណ្យថ្ងៃនេះមកសក្ត្រះប្រគុណឲ្យព្រះព្រះនឹងគេនាំគ្នាធ្វើជារូបព្រះជារូបថ្មជារូបកំនូនឹងតើគេចាប់ផ្ដើមធ្វើនឹងមានតាំងពីសម័យកាលណាមកដែរឬក៏ប្រពុតគុណនៅនឹងគេនាំគ្នាយកព្រះនឹងមកធ្វើជាពុំបោះចម្លងឬក៏អាមិច្ចសំនិមន្តប្រាប់ព្រះព្រះនៅទីនេះគឺមិនមែនចេះតែធ្វើទេព្រះរាជកាសាទជាអម្ចាស់ហើយក៏មិនគេចេះតែនាំគ្នាធ្វើពុំមួយធ្វើដែរព្រោះព្រះព្រះនៅទីនេះប្រែថាព្រះនឹងប្រតិថាវរៈប្រែថាប្រសើរហើយព្រះនៅទីនេះគឺសំដៅដល់ប្រពុតគឺជារូបស្នំនៃព្រះសម្មាសម្ពុទ្ធមានដើមប្រវត្តិរឿងរ៉ាវតាំងតែពីក្រោយព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅបាន400ឆ្នាំមកម្ល៉េះនៅក្នុងការនោះឯងមានបរិជ្ជាមួយព្រះអង្គឈ្មោះតនិសកៈដែលព្រះអង្គដែលជាជនជាតិក្រិចទេក៏ប៉ុន្តែលោកជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានកសាងនៅព្រះពុទ្ធរូបហើយបរិជ្ជាអង្គនឹងសោយរាជនៅក្នុងនគរគន្ធរៈ
ឲ្យ ជា អង្គ នៃ ជន ជាតិ ក្រិច ដែល បាន មក វាត ទី នៃ អាណាចក្រ របស់ ខ្លួន ឲ្យ បាន កសាង នៅ ពុទ្ធ រូប បូជា ចំពោះ រូប ស្នង នៃ ព្រះ សម្មា សម្ពុទ្ធ ហើយ ក្នុង នោះ មាន រចនា បថ ក្រិច ខ្លះ មាន រចនា បថ ឥណ្ឌា ខ្លះ តាម បែប បថ នឹង បាន ជា មាន រូប តំណ តមក កសាង ពុទ្ធ រូប តតមក ណា ពុទ្ធ ម្ចាស់ តន និមន្ត ជ្រាប កណា អ ប្រគុណ ណាស់ ប្រគុណ ជា អញ ម្ចាស់ ដូច្នេះ យើង បាន ជ្រាប ហើយ តាម ពិត រឿង រ៉ាវ ខ្លះ ថា ព្រះ អង្គ គង់ នៅ ទសេនតិ កោសល បាន ឆ្លាក់ ឲ្យ គេ ឆ្លាក់ ក្លំ ចាំង មសារ ហើយ តែ អ្នក សិក្សា ស្រាវ ជ្រាវ មិន អាច ទទួល បាន ព្រោះ រក ផោះ តាង វា អត់ ឃើញ ក្រោយ មក ទៀត ព្រះ អង្គ ប្រេត មក ទៀន ទៅ 100 ឆ្នាំ ថា មាន គេ ធ្វើ មសារ ទៀត ក៏ នៅ ទៅ រក ផោះ តាង មិន ច្បាស់ ដល់ តែ លើក ក្រោយ គេ កំណត់ ព្រះ អង្គ ប្រេត មក ទៀន ទៅ 400 ឆ្នាំ ស្ដេច កនិស្ក ពិភាក្សា នឹង ទី ប្រឹក្សា ឈ្មោះ អស្វៈ ឃោសៈ បង្កើត ជា ពុទ្ធ រូប នេះ ឡើង អញ្ចឹង ចាប់ ដើម មាន ក្រោយ ព្រះ អង្គ ប្រេត មក ទៀន ទៅ 400 ឆ្នាំ ពុទ្ធ រូប ដែល មាន 8 ឬ 9 រចនា បថ ដែល យើង ឃើញ ខុស ៗ គ្នា ក្នុង នោះ មាន បោះ ខ្មែរ យើង មួយ ណា ញោម ដែល ពិភព លោក អត់ ស្គាល់ មាន ណា ធ្វើ គេ រក ឃើញ អាយុ កាល ចាស់ ជាង គេ គឺ ខ្មែរ យើង អ្នក ធ្វើ គឺ ពុទ្ធ រូប ត្រក នេះ ពុទ្ធ រូប ត្រក នេះ នេះ គឺ រចនា បថ ខ្មែរ នាំ ធ្វើ មុន គេ ពី ព្រោះ ថា ព្រះ អង្គ គង់ នៅ ស្រះ មួយ ចលិន នឹង មេឃ ភ្លៀង 7 យប់ គ្រប់ 7 ថ្ងៃ នាគ ចេញ មក បើក ពពារ ត្រក បាំង ព្រះ អង្គ ការ ពារ ដល់ តរាង ភ្លៀង ទៅ បាន នាគ នឹង ឯង រលា ខ្លួន មក ថ្វាយ អង្គម ព្រះ អង្គ ឯ មនុស្ស យើង ខ្មែរ យើង បង្កើត រចនា បថ នេះ មុន គេ បាន អ្នក ដទៃ គេ នាំ គ្នា ធ្វើ ឡើង រចនា បថ ទាំង អស់ 8-9 រចនា បថ យើង ឃើញ វិតរកៈ មុទ្រា ព្រះ អង្គ គង់ សមាធិ ពុទ្ធ ភ្នែន ពេន ប្របាទ ពហោះ ស្ដាំ លើ ពហោះ ឆ្វេង ប្របាទ ស្ដាំ លើ ពហោះ លើ ប្របាទ ឆ្វេង ចឹង មក ពហោះ ស្ដាំ លើ ពហោះ ឆ្វេង ប្របាទ ស្ដាំ លើ ប្របាទ ឆ្វេង ហើយ ថ្មិច ត្នេត នេះ សមាធិ ឯ ទី 2 គេ ហៅ ថា មាន ឬ វិជ័យ ឬ ភូមិ ស្បកៈ មុទ្រា គង់ ដោយ សមាធិ ដែរ តែ ទម្លាក់ ពហោះ ស្ដាំ ចុះ ក្រោម ចង្អុល ផែន ដី ដើម្បី យក ផែន ដី ជា សាក្សី ប្រឆាំង ជាមួយ នឹង មារ នោះ ណា មារ គេ មក ដដើ មក គេ ថា បលាំង របស់ គេ គេ មាន សាក្សី ដល់ គេ ថា ព្រះ អង្គ នឹង មាន អី ជា សាក្សី ព្រះ អង្គ ថា ផែន ដី ជា សាក្សី បាន ព្រះ អង្គ ចង្អុល ផែន ដី ទី 3 សយនៈ មុទ្រា ព្រះ អង្គ ទ្រង់ ផ្ទុំ ផ្ងៀង ផ្ងា ទៅ ខាង ស្ដាំ ទី 4 បត្រា ទាន មុទ្រា គឺ ព្រះ អង្គ ទ្រង់ បណ្ដាត ឈរ ឱប បាទ ឯ ទី 5 គេ ហៅ ថា ធម្មចក្រ មុទ្រា គឺ ព្រះ អង្គ ទ្រង់ សម្ដែង ធម្មចក្រ ដែល មាន ឥរិយា បថ ជា ការ សម្ដែង ធម៌ ទី 6 គេ ហៅ ថា អភ័យ មុទ្រា គឺ ព្រះ អង្គ ទពាន អភ័យ ដែល យើង ឃើញ ឈរ ក្ដី ពុទ្ធ ភ្នែន ពេន ត្បាត ក្ដី រា ពហោះ ទៅ អញ្ចេះ ឯ មួយ ទៀត វរៈ មុទ្រា គឺ ព្រះ អង្គ ទពាន ពរ គឺ ព្រះ អង្គ ឈរ ដែល ពុទ្ធ ភ្នែន ពេន ត្បាត ឲ្យ ទម្លាក់ ពហោះ ចុះ ក្រោម រា ទៅ ខាង ក្រៅ អញ្ចេះ ឯ បាន មួយ ទៀត ពុទ្ធ រូប ព្រះ អង្គ ផ្ចាញ់ នាគ នឹង ឯង ឯ ទី 9 បាត់ ឃើញគឺព្រះពុទ្ធរូបព្រះអង្គព្រះសិអាមេត្រីដែលខ្លះគេហៅថាព្រះទ្រង់គ្រឿងនោះខាងមហាយានគេហៅថាអវលោកិតេស្វរៈឬលោកេស្វរៈហើយចំណែកទី 8 គឺព្រះពុទ្ធប្រក្នាកមិនផ្ចាញ់ទេគឺប្រក្នាករចនាបថទាំងនេះកើតឡើងហើយមិនទាន់មានការអភិសាយក៏លុះពុទ្ធសាសនាកន្លងទៅ100ឆ្នាំក្រោយមកទៀតជំនាន់មានមិននឹងនាកកសិនកើតឡើងបាននាំគ្នាបង្កើតកម្មវិធីអភិសាយព្រះអភិសេកនឹងអភិសេកមុនគេគឺតកែមរកតដែលក្នុងសម័យកាលមុនបាននៅស្រុកខ្មែរយើងនោះណាក្នុងសម័យកាលនោះបាននៅស្រុកខ្មែរយើងដាក់នៅក្នុងព្រះបរមរាជវាំងហៅថាព្រះវិហារតកែមរកតហ្នឹងតកែមរកតហ្នឹងអភិសេកមុនគេក្នុងពុទ្ធសាសនាក្រោយព្រះអង្គព្រះនិព្វានទៅ500ឆ្នាំចាប់ដើមមានការអភិសេកព្រះហើយយើងក៏នាំគ្នាតរហូតមកធ្វើតតគ្នារហូតមកដល់ពេលនេះនេះហើយគឺជារចនាបថនៃពុទ្ធប្រគុណជាអង្គម្ចាស់គេថាពពុតយើងនឹងមានពនាមមួយទៀតហៅថាអង្គិរស័កព្រះអង្គចេញរស្មីពលូចេញពីខ្លួនខ្ញុំកណាបានឃើញនៅក្នុងចរិយា3ដកថាជាមពភាសទាមៃហង្សតថាគតមានរស្មីមកព្យាមព័ទ្ធជុំវិញទាំងអស់ជានិច្ចកាលគ្រប់ទិនទិវារាត្រីអញ្ចឹងព្រះអង្គមានរស្មីចេញពីខ្លួនទាំងអស់ហើយរស្មីនឹងយើងធ្លាប់ឮថាឆោពណ៌រាំងសីរស្មី6ពណ៌ចង់ដឹងរស្មី6ពណ៌នឹងពណ៌អីខ្លះហើយអាម៉េចបានជាចេញរស្មីនោះសូមនិមន្តរៀបរាប់បាទពិតព្រះរាជកាសត្វជាអម្ចាស់ភោសាទវោលោកអ្នកពុតបោសត្វទាំងឡាយញើហោមកហើយបុកពោះបុកបុកផងញាតិញោមមិញស្លន់ស្លោមិញនឹងគឺឆ្លើយខុសមកសំណួរទៅហើយបានព្រះរាជកាសត្វលោកជួយបំពេញឥឡូវពាក់ព័ន្ធនឹងឆោប៉ុនរាំងសីដែលយើងឲ្យពនាមរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គថាអង្គិរស័កនឹងគឺព្រះអង្គមានពលឺដល់ត្រចះត្រចង់មានពលឺមួយព្យាម
ដែលមានសម្ដែងទុកមកដើម្បីបានពុទ្ធបរិស័ទទាំងឡាយគោរពជ្រះថ្លាគឺរស្មីឆោបនរស្មីនេះគឺកើតចេញអំពីការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រឹងប្រែងបំពេញនូវបារមីធម៌ទី1រស្មីពណ៌លឿងរស្មីទី2គឺរស្មីពណ៌លឿងពណ៌ទី1ពណ៌ខៀវទី2ពណ៌លឿងហើយទី3នឹងពណ៌ក្រហមទី4រស្មីពណ៌សហើយទី5គឺរស្មីពណ៌ហង្សស្បាត់និងទី6រស្មីពណ៌ផ្លេកហើយពណ៌រស្មីពណ៌ខៀវនឹងតើបារបានមកដោយអំណាចនៃបុណ្យអីថាការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គនៅជាបរិជានៅសោយរាជសម្បត្តិនៅក្នុងនគរស្រីពិរិយការនោះឯងព្រះអន្តរាជលោកបាននិមិត្តខ្លួនជាព្រាហ្មណ៍ចក្រម្នាក់ចូលមកសោមប្រណិតទាំងគូរបស់ព្រះអង្គព្រះអង្គក៏ឆ្កៀលប្រណិតរបស់ព្រះអង្គទាំងគូឲ្យទៅអន្តព្រាហ្មណ៍បូជានៅតាមការសុំនោះបានព្រះអង្គមានរស្មីពណ៌ខៀវរីករាយឯរស្មីទី2គឺរស្មីពណ៌លឿងជាតំណាងនៃព្រះអង្គកាលព្រះអង្គតោយបជាតិជាវេនីវតិតការនោះឯងព្រះអន្តរាជបាននិមិត្តខ្លួនជាយៈខ្លួនជាយៈជាជាងមាសហើយវេនីបណ្ឌិតបានអាសាច់ខ្លួនឲ្យជាងមាសដើម្បីផែធ្វើជាជាមាសដើម្បីបាត់ពុទ្ធរូបដោយទឹកចិត្តជ្រះថ្លាអញ្ចឹងបូជាពុទ្ធរូបបូកសាងពុទ្ធរូបនឹងបរិបូរដោយតេជះច្រើនអញ្ចឹងបានជាព្រះអង្គមានឧបនិស្ស័យបានត្រាស់ដឹងជាពុទ្ធទី3រស្មីពណ៌ក្រហមជាតំណាងកាលដែលព្រះអង្គការទ្រង់សោយបជាតិជាបតុមមាននុគគ្រានោះឯងពោះមួយប្រកបដោយពឹសដល់ពលិទ្ធចិត្តព្រះមេត្តាព្រះអង្គទ្រង់យកកំបិតនឹងឯងមកទុះទ្រង់រុញយកនៅបេះដូងរបស់ព្រះអង្គដើម្បីមកផ្សំធ្វើជាថ្នាំដើម្បីឲ្យមេត្តានឹងបរិភោគគង់នៅជីវិតរបស់មេត្តាគឺលះបង់នៅជីវិតរបស់ខ្លួនឯងធម្មតាមនុស្សយើងបើអស់បេះដូងហើយមានអីរស់ទៀតណាយងចឹងហើយតតែមានបេះដូងលោកលះបង់នៅជីវិតរបស់លោកដើម្បីចង្គ្រោះដល់មេត្តាជាកតញ្ញូតបស្នងចំពោះគុណរបស់ព្រះមេត្តានិងបារមីដែលកើតឡើងចំពោះព្រះសម្មាសម្ពុទ្ធហើយបានរស្មីទី4គឺរស្មីពណ៌សជាការតំណាងឲ្យព្រះអង្គការទ្រង់សោយបជាតិព្រះវេសន្តរបានប្រទាននៅតម្រៃមង្គលមួយឈ្មោះថាបច្ច័យអ្នកកេនជាសត្វសម្រាប់រាជដ៏មានអវយវៈសរសុទ្ធដល់ពពុះព្រាមអ្នកដែនកលិង្គរាជអ្នកដែនកលិង្គរតពួកអ្នកនគរស្រីពរិះក៏នាំគ្នាខឹងបំបោបង់ព្រះអង្គឲ្យទៅកាន់លាវង្គតបរិពតគឺប្រគុណជាអម្ចាស់ញាតញោមពុតបាស័កបានស្ដាប់ហើយតាក់តងទៅនឹងវេសន្តរជាតកដែលដំណើររឿងនៃពពុះឫស័កនៃយើងដែលព្រះអង្គបំពេញនៅទានបារមីដល់ទី5រស្មីពណ៌ហង្សស្បាតឬពណ៌ទីចម្ពោះខ្ចីដូចជាជើងហង្សនឹងដូចជាជើងហង្សជាតំណាងកាលព្រះអង្គទ្រង់សោយបជាតិជាវិជាធរមេត្តាព្រះអង្គត្រូវយៈចាប់យកទៅព្រះអង្គក៏ទ្រង់អាសាច់ទៅយៈបរិភពជំនួសជីវិតរបស់មេត្តាគឺសង្គ្រោះមេត្តាដែលយកបកាយយកសាច់យកឈាមរបស់ព្រះអង្គនឹងឯងដើម្បីឲ្យយៈបរិភពជាតំណាងនៃកតញ្ញូកតវេទីតាភររបស់ព្រះបរមពុទ្ធិស័ក្តិនៃយើងទី6រស្មីពណ៌ផ្លេកជាតំណាងកាលព្រះអង្គទ្រង់សោយប្រជាតជាតន្តាឈ្មោះសោបណ្ឌិតមានព្រះមាននៅក្នុងព្រះតម្រាសទ្ធាចង់បំពេញទាននៅបារមីគ្រានោះព្រះអិនទិរិយបាននិមិត្តខ្លួនជាព្រាហ្មណ៍ចាស់មួយដែលកំពុងតែស្រីឃ្លាននៅអាហារដើរមកទន្សាយដែលជាពពុទ្ធិស័កឈ្មោះសោបណ្ឌិតនោះក៏លោកបូជាបកាយដោយរលាស់ខ្លួន3ដងដើម្បីជំរុញនៅសត្វទាំងឡាយដែលនៅលើបកាយលោកកុំឲ្យមានសត្វតូចសត្វធំអីលើបកាយសម្រេះយ៉ាងស្អាតហើយលោតចូលទៅនៅក្នុងភ្លុកភ្លើងដើម្បីចម្អិនជាអាហារឲ្យព្រាមចាស់នោះបរិភោគក៏កើតនៅបារមីមួយឈ្មោះតពណ៌ផ្លេក
nâng cát lan đòi em nay nay bun bar mày bun ping nâng bẹt li cam tân sâm nâng bun con tàu ra bắp rèn tô đi sạp nâng yêu nâng bun con chá mẹ chá tơ ban chop bun a rèn sai tèn bun mùi bò tôm bè ra yêu cát tóc nâng môn chìa ແລະបានឆ្លើយយ៉ាងពីរូបក៏ក្បាយពាក់តំទៅនឹងបារមីនៃការសំសំដើម្បីការជិះទៅលឿនព្រឹងព្រៀងដល់ប្រពុតមានញោមមានមួយចំនួនចេះទៅសួរអាត្មាថាគាត់រាប់មើលឃើញតែ5ឃើញតែ5ទៅអត់ឃើញតែ6ទេតែរាប់តែខៀវលឿងក្រហមសខំស្បាប់ហើយអាណាភ្លេច đó là play cái gì à po từng trăm nâng trăm đặt cho chơi cái mà đâm mà đâm cái hai mà po tiệt ấy quát khơi nhà trăm nâng nơi tập po tập đại tạm tất à po play nâng cái mình đang thôi mấy cái cắt do po từng trăm nâng do mà đặt từng riệp kia bậc cao mà po tiệt hai tập po play tập thể dạy lang ca nè nom bậc cao môn kê hay nom do mà prep nâng sọc mai chín năm còn buồn đời hà pi mà nâng còn nom như prep tôi là sọc ngày nâng tới nơi dây liên po toàn mi toàn lương á nãy nhở về đường toàn lương nó tập tô để sát chặt cầm ná chi vừa đi dắt bẩn bật riêng nó về chạy miên sẽ đặt tì sẽ đặt mỗi cầm sao trăm trăm sao cầm đầy miên sẽ nặng công sẽ đặt mỗi ọt tì chơi chặt tay tì riêng sau ra tì đó là tì sẽ đặt nè nè cầm sao lắm còn nó khơi ta tụ mà anh ta chỉ sẽ đặt chiếc nó để sao bòn chặt bởi anh mình chơi tí một tuần nâng sụt tay với những lần bàn cát mà chỉ mình nuôi hai chẳng ăn chui tụ mà sẵn trả rút trẻ mươi nhà vô tới ai nhà vô tới ai chỉ ẩm nói cứ chọc ở chết hết ta đam nhà thua anh cùng bọn ai bọn chui tụ miền tụ mà nhưng bọn mươi nâng phong à mươi nâng ở chết vô bọn này thì chết sạp tay tự tì ai bọn chui tụ miền à mươi nâng phong hết ai kịp nhà tôi sẽ đại cho nó lưu được tha tụ mà ai tự nhà mà một tờ phra chứ nha nha trong tôi tự tư bàn phá chứng anh tôi với ai ngay nè xếp tập bộ khóa mẹ tập mục sập nhà xa nhà sạch lại mình nhá nhà phía xì anh cát khó là mất khơi tập năng xếp tập ra ngược là người bóng nhúng hôm nay phát phí đầy nó mà chúng ta ngay bị mất chân cho con đang xây tầng của mùi nó bịa quát nó có lấy khơi chẳng u ở cha mà lấy hoài cùng mà mong gì anh mình đại chư phía lấy bóng xâm đại nhớ được ở cha nó nâng riêng bị bổ ràm nó ý ở cha nó bóng ai bóng bọn nguyên rất cho bọn rèn xây thua ở khuôn bọn bí luôn bí sắp đáy kia thả lan á chẳng ta bàn kia nôm khi chưa bọn cực tự tí tương á chẳng khi nhóm bọn có xong thoai khuôn chứ con xe bọn xong chưa bọn đà sắp đáy nâng cằn xe trăm trăm xe tùm bay sắc xa thò á dô đăng cho bà thân nâng khôn côn của mà ô phụ mà anh nhẹ đạt tuyên anh ở trẻ thu bọn tuyên công được phụ mà anh đạt tuyên cầm bấy anh đăng thà lần ngôn đó là cầm rạch nà tư hãy đại xa thu trẻ mọc nhà anh chụp bọn anh thu trẻ mới ở lâu chinh mình tì chắc đoàn co sang trẻ thêm đôi dương chẳng hãy đó là co sang trẻ thư tại anh khai cao chứ sẽ đạch tại anh rứt sẽ thay tại anh nơi bà đạt là mất chẳng hai kia mà châu rùm phong hãy đốt nhôm như chẳng mà châu rùm chẳng đó là mau châu rùm mà châu tới kia miên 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 tịch nào đó đó là trái bật miên toàn thành là nam miên miên vô mất bật cho vô mất đạ cho và tôi thì sát cao chứ vô dạ bấm bất mà tôi sẽ đạch toàn không bóng miên miên vô mất đạ à bên này anh vô mất đạ chẳng đạ này này riêng dân sẽ đặt dân thấy đặt mân bên ai dân mà mân dân nhân cái tầm này lấy đôi mau cái đặt khó phía xong đấy lấy đôi cái dân mau rồi thì thấy ai sẽ đặt nhạc đặt mân hay lấy đôi riêng khi mà đặt mân dân cao đấy dây chè mong đó hey, mà ai tôi xong phía luôn ai nhé đôi bọn ai đặt ai bật mươi xong là ai bật đôi bọn mình ai bật tới là ai cũng bật đó chẳng tạm cơ dương ai tôi đi sạch dân tôi nói thua anh cùng bọn bọn ai bọn khi dân bọn xong bật mươi xong tích mươi nâng bọn ai kia xin mong trẻ thân mô hộp trẻ toán nên chế hình dây ấy tư và đàn nó có bài nông mà đó châu thuộc mình mất chưa xin lên mong nhóm chạp tập trẻ chế hình dây chế hình nguyên thế đã nguyên được tốt tới đây cả nè bần bật nè ai châu dồn đi mà bật tập thả cốt cho khoan tình lưu tình năng tình nào có bà đó tăng sát đạch tăng à mát dì bọng áo bật nén có bật bật tới sát tập khoa mì mà đồng bật chết đó và chẳng tức kết tâm ấy chế tập tồn ai thêm xong tôi xin chân ngươi kê tầng rơ kê mà chỉ vất đam bấy ai miếng nà anh em bật chứ hê con ấy con ấy khi nhóm chân thuê bên bật nhóm ai anh tên nơi khi nhóm tầng rơ kê mà chỉ vất chân mình cao tư con ấy con ấy bật tôn nâng luôn nà anh chân tập nà ấy khi nhóm tập nà bàn trả chi tập quốc đam bấy chùm lòng sắc nông tư là nà quốc khi nhóm chê tầng say xa rập tịch khi nhóm nâng chư dìm chư nà anh chạp bàn trả chi tập quốc tôi bây lẹ bằng bà chỉ vất cuộc nhóm thơi tập chư đa nà anh em thêm tâu tâu k
คราะห์ประปนมันสะดับพร้อมประปนตะสีชนูเกตายบ้านมีหนอดักในตะมันกรบเปียดในความติเปียดกูดมูลเปียดเพียงตะอังสำเลียตกตะสีชนูได้ดันใบบ้านมีเอาอยู่ตกยมบัดจ้ะเอาอยู่ตกชาบบ้านตราชีประปนดันใบชื่อสัตว์โลกเฮ้คนไอ้ก็ไม่คอยจะนาคตคนไอ้ไม่เรียนโซ่ฟันตะเอาตกปัฒนาตะอุปกที่คนไอ้ก็ไม่ตะสีชนูเกี่ยวกับบากายกับบากล้วนอาเต้ก่อนช่วยจิมลองเตียนบารมีระบอบตกฉาบไอ้บานตราครอบมันสะดับไปก่อนมวยเตี๊ยเตยบานเนี่ยมาดักเนี่ยจะมันเจ็ดเตี๊ยกูนึกถึงเด็กฟันหยิบมีนเชียงนาปากแก่เช็ดกับสัตว์มนุษย์เอาถ้วยชิ้นนี้ก็เอาด้วยนี่นักเชิดล้านะเอาแต่เงินเชียงนาเช็ดกับสัตว์เอาถ้วยชิ้นนี้ก็เอากับจับตะขดายเชยดาวตะอันหงมตะอันจอมารมองมาแล้วแปรกลาถ้วยเชียงมวยดาวตะปีเงยมาไปชิงไงขยมบังชี้เชียงนี่สมไปประสาทมนุษย์ก็จะไหวเอาไปชีวิตได้พยอมชี้เชียงนี่สมไปสัตว์มนุษย์ก็จะไหวเอาไปชีวิตได้ไอ้เรื่องนี้เฮ้ยนี่แม่นก็ไอ้อะแม่นนะพยอมนั่งเชียงนี่อะไอ้เจ้าไอ้เธอไอ้ไปชีวิตสัตว์มนุษย์ก็จะเธอไปชีวิตได้แม่นก็ไอ้แม่นตาเกินเชี่ยกัดสัตว์มาบัดทำแม่นยังกัดเอาแค่จะหายมาต้องเยอะพร้อมกัดสัตว์เอาแม่นเอาแต่เธอชีวิตก็ตรงแต่ความมีกับสัตว์เพื่อนไอ้เอาเธอชีวิตแต่ดอกปะอันน้องปะอันคลายคลายน้องควันวายมาเป๊ะจังจีมีแมนเดียวดัดจิตน้ำมอมเงี่ยมาเมื่อสัตว์จิตเป็นยาได้มาตีรถดอกปะอันน้องไม่เงี้ยตามต้นแมนกับสายเพื่อนไอ้เนี่ยเป็นดอกปะอันนี่มาเพื่อนจังนะเพื่อไอ้โดยจิตกับเพื่อนไอ้ยังจองสะมาเพียนแบกบองแมนไอ้อ่ะเพียนแมนดาวซาเรียนนองหายบานชีปะอองพระดังชีปะกดเย็นนั้นเมียนปอมเมียจังปีครูนนั้นคือปอมเลี้ยงปริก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 กุดตีตีละหดดาวซาอันในซองกอซางเปรียดดักเมียดักปิดตังปีจีนวันนองหายบานปะอองการจีสดาแจกกระปอนการจีใส่ไทยการจีเนี่ยเมียนระหดจีจังคอยบานตราชีปะกดนั้นสมโดยเย็นถึงออกเนียนมาโจรวมกอซางเปรียดนั้นนึงบานานในซองโดยจังดาไอ้จังหายเป็นเนี่ยกระทายจังดุนกาลบาประสตันตะใบดอกในจอบหายก็สมรัตเมียในบาดบัดประสูตรดัลโบราณอาจารย์โลกกำนับเอาสูทานนี้คือเจ็บบัดประสูตรดัลโลกบานบังคารางลุกสมรัตเมียกระทายจังดุนสูตามบาดบัดดัลโบราณอาจารย์กำนับตกนุกเอาบานปีรู้หลุมล่งหลุมเลยหลุมละหลุมเลยไปตามบาดเจ็บบาดจำเอาเยตาบานดับกรึกกรึกเกรียงเกรียงโดเนี่ยเลี้ยงตะตองสมรัตเมียThank you.
ប្រគុណណាស់ប្រគុណជាអង្គម្ចាស់សម័យមនុស្សជន់3ឋានប្រចាំហើយនៅពលានអ្នករៀនចេះបែបបាត់អស់នឹងទៀតខ្ញុំកណាបានស្ដាប់ទៅហើយទៅលឺលឺទៅមួយទេអ្នកតកៅអ្នកចេះបុរាណប្រកែស្មូតសូត្រនឹងច្រើនប៉ុន្តែសពថ្ងៃអ្នកចេះចេះនឹងចេះតែស្លាប់ទៅហើយក្មេងៗយើងនេះទៅទទួលឲ្យទៅរៀនជំនាញវាលើទៅខ្លះ ប៉ុន្តែបើទៅបួលមកហេហូនឹងបែបមិនសូវទេណាសម្លេងមិនសូវជាណៅផលណាដូចចិត្តអត់សូវចង់ផងហើយណាញោមមានគេមិនសូវនិមន្តសូត្រអានត្រៃទៀតវាកាន់តែដាច់ទូកអ្នកចេះនឹងកដាលកដាលហើយបានប្រគុណម្ចាស់ចេះអញ្ចឹងខ្ញុំកណាត្រេកអសម័យនេះហើយនៅតែខំតស៊ូរៀនសូត្រទៀតសំទេវតាថែអាសាប្រគុណជាអង្គម្ចាស់ទាំងអស់អង្គនឹងបួសរហូតកុំឲ្យសឹកបានឲ្យសោះដូចសេចក្តីប្រាថ្នា ព្រះហនន្តនៅគម្ពីរលេខទៀតជាគម្ពីរចុងក្រោយគឺគម្ពីរព្រះអភិធម្មតើព្រះអភិធម្មឬអភិធម្មបីដប់មានន័យថាម៉េចមានតំណាងគម្ពីរតំណាងព្រះធម្មខណ្ឌដែរហើយអ្នកសូមរដ្ឋនីបញ្ចេញសូរសៀងស្នៀងពវេចាផ្លាទៅជាតំណាក់ជូនយាយជូនតាជូនអាចារ្យតគៀនប្រសងមកចុះសូមនិមន្ត គម្ពីរព្រះអភិធម្ម តាពិតថាព្រះអភិធម្មមានន័យសេចក្តីយ៉ាងណាឥឡូវញាតិញោមពុទ្ធបរិស័ទទាំងអស់កំពុងតែស្ដាប់ត្រីត្រានៅទីនេះញាតិញោមពុទ្ធបរិស័ទនៅតាមកេហដ្ឋានដែលបានស្ដាប់នៅខ្សែអត្ថសម្លេងនេះក្តីក៏បានជ្រាបបានដឹងឮទាំងអស់គ្នានៅក្នុងន័យនៃព្រះអភិធម្មពាក្យថាអភិនិងធម្មៈ ប្រែតធរដល់ល្អិតសុខុមប្រែតធរដល់ប្រសើរប្រែតធរងាយនឹងការបដិបត្តិឬប្រែតធរដល់ក្រៃលែងអភិធម្មនេះបើបែងចែកទៅជាគម្ពីរមាន7គម្ពីរមានគម្ពីរធម្មសង្កណីជាខាងដើមនិងមហាបឋានជាបរិយោសានបើបែងចែកជាធម្មខណ្ឌ មានបួនម៉ឺនពីរពាន់កថាមខណ្ឌនាមម្ចាស់តមនិមន្តជ្រាបគណៈសាធុអប្រគុណណាគម្ពីរព្រះអភិធម្មនឹងមានប្រាំពីរគម្ពីរធម្មសង្កណេមួយវិភាំងមួយធាតុកថាមួយបុគ្គលបញ្ញត្តិមួយកថាវត្ថុមួយយមកៈមួយនឹងមហាបឋានមួយគឺធម៌ព្រះអង្គសម្ដែងត្រាស់ពមេតតាព្រះអង្គនៅឋានសួគ៌ក្រោយពេលត្រាស់ដឹងបានបន្តវសា ភាសាពីទំពិលព្រះអង្គទៅសម្ដែងធម៌នឹងប្រោសពមេត្តាហើយមឡោះហើយយើងចង់សងគុណមេត្តាចូលចិត្តនិមន្តព្រះសង្ឃមកសូត្រអភិធម្មទំពិលគម្ពីរនឹងឲ្យគាត់ស្ដាប់បានវាមានបំណួយថាបំពុះស្ដានិមន្តលោកសូត្រពុះស្ដានោះឯងប្រគុណហើយអភិធម្មនេះបើយើងគិតជាអត្តតើមានប្រមាណទៅអ្វីខ្លះជាអត្តរបស់ព្រះអភិធម្មសូមនិមន្តឆ្លើយ អត្តបអភិធម្មនេះមានពួនគឺចិត្តចេតសិករូបនិព្វានអីចុះបើសិនជាយើងធ្វើបន់តាមព្រះអភិធម្មតើរបៀបម៉េចទៅបានបន់សូមនិមន្តប្រាប់ធ្វើបន់តាមព្រះអភិធម្មគឺធ្វើបន់តាមរយៈផ្លូវចិត្តណាប្រកបនិច្ចឲ្យទៅចិត្តរបស់យើងនឹងឯង មានការជ្រះថ្លាល្អចិត្តរបស់យើងមានការអប់រំល្អបំពេញកិច្ចកម្មអ្វីក៏បានប៉ុនហើយណាប្រកបម្ចាស់តងនិមន្តជ្រាបគណាអរប្រគុណណាគណាប៉ែតទៅពំរឿនចិត្តឬក៏100មកភួយ120មួយចិត្តដូច្នេះចិត្តប្រព្រឹត្តទៅតាមអារម្មណ៍ចិត្តទេអ្នកនិយាយទេលោកកោសត្វលោកទាំងអស់មានចិត្តជាគ្រឿងដឹកនាំ ស្បោខ្លួននេះបីដូចតួឡានចិត្តដូចជាអ្នកតកងឡានចូលមកពញ្ជាបើដូច្នេះបើពញ្ជាទៅឆ្វេងឆ្វេងទៅស្ដាំស្ដាំមនុស្សពុតទាំងកាមាធម្មមនុស្សសេថាមនុស្សមយាធัวទាំងឡាយតែងតែមានចិត្តជាគ្រឿងដឹកនាំបើចិត្តចូលមកដឹកនាំឲ្យធ្វើបន់បន់ណាហើយបើចូលមកដឹកនាំឲ្យធ្វើអាក្រក់អាក្រក់ហើយបើដូច្នេះហើយយើងទាំងអស់គ្នាអាស្រ័យចិត្តចិត្តនឹកឃើញបន់ថ្ងៃណាបានបន់ថ្ងៃនោះធ្វើបន់តាមផ្លូវចិត្ត ព្រះគុណជាអង្គម្ចាស់តាកតងជាមួយនឹងរឿងបន់ថ្ងៃនេះគឺគេកសាងព្រះញោមញាតមានចិត្តសទ្ធាជ្រះថ្លាបានបំពេញទានព្រះអភិធម្មទាំងរូបទៅទានរូបទៅទានទាំងសំឡេងទាំងក្លិនទាំងរសទាំងសម្ផស្សទាំងធម្មារម្មណ៍គឺប្រព្រឹត្តទៅក្នុងព្រះអភិធម្មដោយគាត់ចិត្តជ្រះថ្លា មានរបស់ទាំងនឹងជាអារម្មណ៍ដូចជាបូជាប្រពុតដោយគ្រឿងកោបដោយសារគ្រឿងកោបមានក្លិនជាអារម្មណ៍ដូច្នេះបានជាហ៊ានយកទឹកអប់មកបូជា
ยมเมฆไปไกลกองได้สารบอตังนังไอ้วิจิระบอมเมียนตำไลเคยทารบอตังนังเวทัดนักนองพอมีรอมระบอยืงบานยังเห็นยมมาโบจีสัตตะขีดเปลี่ยนประพฤติไปตามพระอภิธรรมตังอ๋อตั้งปีเพศเจียประซองตั้งปีอุโคสนะทรัพย์ตั้งปีจำนายเลยกะจำนายดำต้นระบอระบอสับแบบยางสัตตะเปลี่ยนอภิธรรมอะไรขยมกันน้ำบัดซวยจราเนดอยซาจองดังปีเรื่องอานิซองเปรียชีสมูจองกราวีพ้องประกุลมาจ้าจองดังทะเนะกอสางเปรียหันจังตาบานอานิซองอย่างไม่ไออานิซองนั้นตามแบบกึ่งปีใดกาสตรามุกตะเมียนกาขอกเนียคละตันนะขอกเนียกะได้เมียนขนองใบดอกกะได้เมียนขนองอัฐกถาใดกานากะได้เลิกมาเจ้าจองดังแต่ทูเปรียปิชื้อบานบอนประมาณทูเปรียปิทมอบานอานิซองประมาณทูเปรียปิสปวนบานอานิซองประมาณทูเปรียปิมีบานอานิซองประมาณเขียดามสมนิมนต์ดอกสลายนิมนต์ดอกสลายตามกาลกู้หนึ่งตามเปรวลีจังเงียดโยมปดบริษัทได้บานก่อสร้างนี้คือปดโดยประรายกาศับลูกบาทเป็นเจ้าหายเมียนกาก่อตั้งจราณะใบเตยคังนกคือก่อสร้างปุพพตรูปิทมอเงียดโยมก่อสร้างปุพพตรูปิสปอนปีลงหันปีไอตะอ้อเนื้อขนมกัมปีอานิสังปันดำเมียนสมแตงเป็นเจ้ามอกัมปีอานิสังในกาก่อสร้างเนื้อปปุตตะรูปนี้ลูกสมัยตะกาต่อสร้างปปุตตะรูปอาจัดโจทะเจียทอมมาเตียนกบานตรังทาบุกโกลนะได้ปานมาควายบุกกงกรบโบเชียจมโกก้นระบังเปรสมาสามปุตระลึกนักดอกก้นระบังเปรสมาสามปุตก็การลาเนยปัญญาการลังสถีจักราขนงกันดานในจัดปานลูกทาปปุตตะรูปเจียทอมมาเตียนไอเนี่ยก่อสร้างปปุตตะรูปนั่งไอ้ลูกสมัยทะเจนเนี่ยปอริโป้ตัดปัญญาตัดเจียเจริญไอเจียปิเซนุเนี่ยก่อสร้างปปุตตะรูปมันโดยเคลียดีโดยปกุลยามิจักโลกตันตังสู้จังประกอบนะเนี่ยก่อสร้างปปุตตะรูปปิตยตานอานิสังเซโดยชนะยมกนะเลิกลายปอกสายตามกาลเวลีปปุตตะรูปแต่ก่อสร้างปิตยสอฤดีธรรมดาปานอานิสังส์ปมไปกับนายโยมไอ้กับกับนั่งตกไปอะไรกับทรัพย์ลบบอกสลายเปียแต่กับนั่งกับปะนั่งเมียนในแต่ได้อย่างน่ะไอ้ตีปีปปุตตะรุปก่อสร้างปีชื่อไอ้ก่อสร้างปีชื่อปานอานิสังส์ตับปีกับปปุตตะรุปก่อสร้างปีทมอปานอานิสังส์ตับกับไอ้ปปุตตะรุปก่อสร้างปีสมรักปานอานิสังส์ตับปมเปิลกับไอ้โยมเมียนสำรับโยมมาก่อสร้างอัดไงไหนไอ้ปปุตตะรูปก่อสร้างอันปีสำนอไอ้สำนอต้องการอานิสังตับกัดนะโยมอานิสังตับกัดก่อสร้างปีสำนอไอ้ปปุตตะรูปก่อสร้างอันปีพระการอานิสังสายสับกัดจ้านะโยมสายสับกัดไปเนาะไอ้ตีปตอกมาก่อสร้างอันปีเมียไอ้ตอนเมียเป็นการประมาณโยมจังตั้งยังไงเนปกุลจะมากะบัญชานั้นโลกกะอันปีเงียดโยมเมียนรัตนบัตทบเมียนเมียไอเจดานเมียตานอานิสังฮอบสปูนกาบโยมชอนจิงเกบังอ้อเนกกอสางเมียนึงไอเนกกอสางมวยเทียดอันปีอันปีแก้วทำไมอันแก้วนุ่มเซอร์เตอร์จังอันเนี่ยดังเซอร์เตอร์ปวดไปจะตบชนามอันเตอร์นั่งไอ้เจียใส่มาต่อตึกใดในมิจฉานั่งไอ้ปนะไอ้จังบาดควักอะไรแน่เจียใส่อ่านข้อก่อสร้างนั่งปปุตตะรุปก่อสร้างปีแก้วนักบานตอกกลมเปิลกับนะโยมตอกกลมเปิลกับขยมกันนะส่งมากับมันติดไปให้จิตแปมนาทีปีอันปีวัดทบเทียตามตัวเตี้ยตัวเจียสมนตัวเจียสปอนไอ้นั่งไตไตตวงไตเงี้ยจะตามไอ้เงียบโยมคลักก็ก่อสร้างปีโดยจะคลังจันโดยจะคลังคลังตามตามกันตามกันลังไอ้จะตามตาก่อสร้างอันนั้นปานอันในซองประมาณโลกสมัยถ้าปานอันก่อสร้างไปคลังจันในนั้นคลังกันคลังชื่อต่อปนัดปนัดเมียนคลังก็หอบนั้นปานอันในซองต่อปรามกัดโลกสลับเต้าระเบงเต้ากัดบกอนั้นรูปสลับตึ้งระเมงการตะการจิตติบกปักรูปจดมักบานการจิตสาไทยเมียนตรับสมบัติตรงไอ้ปมไปเก่าแคลงปมไปเก่าแคลงโยมนั่งอานในซองก่อสร้างปีคลังชื้อได้เมียนคลังก็ออกมวยเตี้ยก่อสร้างปีสปอนหนึ่งตรงไตสปอนหนึ่งตรงไตตั้งเมียนอานในซอง
đọc phẩm phẩm cắt lưu sạp tới bàn đặc cắt chiếc bà ấn phạm rồi chiếc nâng nâng nông cơ phi nâng lưu bà chạm phi à này xong bọn nâng ai ấy nè co sang miền nâng bà con chạm mà chạm nhật vô bàn sát đạp hoài mạnh nha cứ bàn à này xong khai chiếc bà phút đó ông ấy nóc nhật vô mình ai tra rò bàn tê nâng à này xong này ca co sang bà phút đó rút bì ấy cái đó sát đạp bàn à này xong bọn đó đôi chông của nà bọ sài một bà nét khóa khả lây ná bà kên bà rê ca pháp bông bình tôm nâng môn chì cần à ở bậc cồn nè chẳng có sang tìm miệt nâng mình miền này thà to là thua miệt so với số mấy đạm miệt cho mình cách mình tuổi nâng có rọt thà tìm miệt đây tôi dân chậm nài miệt anh xong lơ tìm nâng từ tiếp nó vừa rọt lên bán đời xa chắc để chặt chẽ thà bận nè chặt chẽ thà bận nó khó nhưng mình ai cầm nọ bán thì tôi bị đạ rồi bỏ miền tầm lại đây để chặt mình xây chẽ thà bị lẹt bón tam chặt dương đài tân để chặt dương chẽ thà căn là khắng anh xong vừa la ông tam nâng tình chẳng đài nhiều mưa cát mưa rò ngày giờ dương mưa tham mà nụ dương là ná có trong miền trong bàn trong làng vừa làng xã chi phí xét trong bàn thành nã với cho thành nã vừa xã nó bán đâu bậc cô nà bán đâu bậc cô nà miền tây chia chỗ bậc cô nà tới đây miền tây chia thà bậc cô co sang đầm tìm đầm ngon miền tây chia miền tam kể hai thà thò mà tây chia xây là tây chia côn là tây chia pà nhà tây chia nâng tô nhà tây chia thò mà đây chia mà nó có bật thò tây chỉ miền đây chia đây dây ta này có bật thò có con mà cha có bật thò tây chỉ làng vô sắc tầm này thì có rốt tất thế này à đó là tiền để con miền sao nhôm nhất miền sao tây chỉ miền đây chia đa tới ạ mà nó không ai quý việc khơi dương thì non khơi rốt tất nhiên hiện nay có bài dương này thì lê dương thế việc khơi tây dương ngày nay tất khơi phương quý hơn nó mới rốt cái đấy tạm tất kỳ rốt là dương sao nó nè hay dương miền sao miền đây chia mỗi đài đó là môi tiết cái hai tập côn ở đây chứ hà nam miền sài gòn đây là o châu chết chui sầm đau đâu phải chia chân mà nuôi nước tây tập miền đây chứ hà nam cũng tính những làng vừa làng xa môi tiết cái hai tập tây nhà đây chứ mà nuôi nam miền tây nhà chà đôi chị tu ông này trở về sầm đau cái đây đôi chị tu ông xem tu ông của cô đi xa ấy nắng nát để thọ cát mau chị tu ông xem nắng anh khi cho chất lượng tầm càng ai làng vô ai làng sắc anh nâng đời xa lục miên tà nhà chá lát để tù ông mà hào sót để tù ông ấy xanh xanh chẳng ngon môi tiết kê hai tha tên nhà đề chè ca tị bồn ta thuốc bồn ấy bàn miên đề chè làng vô sắc lục thập bụt thập bồ chia mà hà đề chù thà mà bồ chia mà hà bà nhau sang ca bồ chia mà hà thôn năng bồ chia bà tốt rồi mềm miên bê chia bồ chia bà thơ rồi mềm miên tà nhá bồ chia bà sóng rồi mềm miên trọt thôn bồ chia bà tốt bốt thơ bồ chia mà hà bê chô ở mấy tới hai thật bồ chia bà tốt ở mấy hai bồ chia bà tốt riêng châm tiên thuốc bài xây phải lưu xa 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 rạc bồ chia bà riêng tập tiết tầng ở nâng kì hai thà mì xa bồ chia nâng dân bồ chia bà tốt đã mê bích cây con tập ọp riêng cà ốp ấy nâng cạp nhì nâng nâng bồ chia bà tốt hãy đào tập thọ mà bồ chi được bắt tập bồ chi non kinh quỳ đặt thọ non kinh là mặc sắc nương nương ấy bồ chi phục tốt đầu chi nên là na bồ chi phục tốt nương tốt thà bồ chi mà hà đầy chỗ mà nương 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 miền đầy chi hà na cốt tên nương làng vừa làng sạ làng liệt đầu chi nên dương ở bàn vừa sạ công chân này kia dương bàn bồ chi đầy kia ở đây kia bàn bồ chi bán thì chơi thằng làng ai cho đầm lục chung tiêu cùng kẹp nương ai đầu chi nên nhôm nhật miền đầy kia chơi thằng làm mà co sang rụp ra nương bàn đầy chi đôi tua ông có tô đi sạp chân cao chi đã chạy cả bó trả thì riêng bà niêm bà bạc vật tăng cư lê riêng có đau xa bà ông chua chua mà riêng đầy mà riêng bà hoa bà ông đôi chí bất là bà thơm mê sao chung một con là lạc bàn cao khăn ông ta cô sẽ đạch cả đau xa cô sang kia tu ông ta cướp dương bàn cao khăn ông ta cô cũng có cả đau xa cô sang kia nhôm nhất mình là kia kia thả là cô sang kia khăn ông tin nên bàn đơn bàn à này xong tôi tam sẽ đầy bà thân à kia kia là riêng riêng ông riêng riêng khôn cầm bày càn lời អាប្រកណៃព្រះអភិធម្មក៏បានបញ្ចប់ទៅហើយនៅឡាយតែព្រះនិកថាទាំង4អង្គសូត្របែបបត់លើកនេះចង់ក្រោយហើយមានក្បាច់ប្រមាណបច្ចេញឲ្យអស់ចិនទូអស់ប្រាំងស្រ័យទូភ្នងទំពីកូនថ្មដើរព្រៃកលងកលឹងផ្កាឬក៏ចេះបែបណាតាមបុរាណដូនតាចិនខ្មែរថៃលាវវៀតណាមកម្ពុជាលាយគ្នាយ៉ាងណាក៏ដោយឲ្យតែចេញបែបបត់បុរាណណាចាគេថាប្រទេសកាន់សាសនាពុទ្ធនឹងច្រើនមានលង្កាមានឥណ្ឌាមានថៃហើយមានកម្ពុជាយើងផងដូច្នេះអបតចុងក្រោយនឹងអ្នកខ្លះគេដកពាក្យលង្កាមួយម៉ាត់ពាក្យឥណ្ឌាមួយម៉ាត់ពាក្យថៃមួយម៉ាត់ពាក្យលាវមួយម៉ាត់យកមកបញ្ចូលគ្នាធ្វើឲ្យយើងនឹងមានអារម្មណ៍ជ្រះថ្លារីករាយរំភើបថាមិនថាប្រជាជាតិយើងនេះគេក៏កំពុងតែនាំគ្នាគោរពបប្រតិបត្តិតាមដែរបើដូច្នេះសូមរតនីពនិកថាទាំង4បញ្ចេញបែបបត់ទៅតាមការចេះឲ្យគ្រប់គ្រប់គ្រេងគ្រេងមកចុះសូមរតនីនិមន្តThank you.
Tres
ញោមញាតិពុទ្ធបរិស័ទទាំងអស់ទាំងមកអំពីទីកិច្ចឆ្ងាយក្តីនៅក្នុងទីវត្តនេះក្តីក៏សូមឲ្យជួយប្រទះតែសេចក្តីសុខចម្រុងចម្រើនតរៀងទៅញោមញាតិពុទ្ធបរិស័ទទាំងអស់ទាំងមកអំពីទីកិច្ចឆ្ងាយក្តីនៅក្នុងទីវត្តនេះក្តីក៏សូមឲ្យជួយប្រទះតែសេចក្តីសុខចម្រុងចម្រើនតរៀងទៅការផ្លាផ្លែងសម្ដែងបឋមសង្គីយនេះសន្មតថាចប់អីវ៉ាង